ខ្មែរប៉ុស KTR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរាជធានីភ្នំពេញនាងខ្ញុំផននីការួមជាមួយសហការីផ្សាយសម្លេងវិទ្យុខ្មែរប៉ុសសូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាថ្ងៃនេះជាថ្ងៃ13កើតខែមករាឆ្នាំម្សាញ់បัญចស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃអាទិត្យទី15ខែធ្នូគ្រិស្តសករាជ2013ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុសនៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តារឿងរួមមានសន្ទុកប្រជាពលរដ្ឋដែលចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិយ៉ាងច្រើនមិនខុសពីសពដងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រកាសរកជំនួយដើម្បីធ្វើបាតកម្មសេចក្តីរាយការណ៍ជំវិញការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិកិច្ចសម្ភាសជំវិញការវិលត្រឡប់របស់លោកអៀចាណាមកប្រទេសកម្ពុជាបនអត្ថាធិប្បាយនយោបាយស្តីអំពីសមាគមអន្តរជាតិមិនគាំទ្ររដ្ឋាភិបាលដែលកើតឡើងមិនគោរពឆន្ទៈប្រជារាស្ត្រហើយជំរុញឲ្យដោះស្រាយវិបត្តិនយោបាយឲ្យបានឆាប់កិច្ចសម្ភាសស្តីអំពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិឡពាងនឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុសនៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីសប្បុរសធម៌លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានចាលោកនាងស្ដាប់ជាទីមេត្រីយោងតាមមន្ត្រីជំនាញដែលធ្វើការលើព្រៃឈើនៅកម្ពុជាបានឲ្យដឹងថាព្រៃឈើនៅកម្ពុជានៅសល់មិនដល់ 20% ទេការប៉ាន់ប្រមាណនេះគឺខុសពីរបាយការណ៍មួយដែលថាព្រៃឈើនៅកម្ពុជានៅសល់តែ 46% ផែនទីដែលមានលក្ខណៈចលនាដែលចេញពីរូបភាពផ្កាយរណប NASA នឹងត្រូវបានផ្សព្វផ្សាយលើគេហទំព័រ Open Development Cambodia បង្ហាញថាចំនួនភាគរយព្រៃឈើនៅកម្ពុជាបានធ្លាក់ចុះពី 72% នៃផ្ទៃដីក្នុងឆ្នាំ 1973 មកនៅត្រឹម 46% ប៉ុណ្ណោះក្នុងឆ្នាំ 2013 នេះផែនទីនេះក៏បានបង្ហាញថាការបំផ្លិចបំផ្លាញព្រៃឈើទូទាំងប្រទេសភាគច្រើនកើតឡើងនៅភាគខាងជើងភាគឦសានភាគខាងលិចនិងភាគនិរតីមន្ត្រីស្រាវជ្រាវជាន់ខ្ពស់របស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលធ្វើការផ្ដោតលើធនធានធម្មជាតិលោកឈឹមសវុតបានមានប្រសាសន៍ថារបាយការណ៍របស់អង្គការដែលបានបង្ហាញថាព្រៃឈើនៅកម្ពុជានៅសល់តែ 46% មិនមែនជាតួលេខពិតប្រាកដទេលោកបានបន្តថាទំហំព្រៃឈើនៅមានតិចជាងនោះដោយសារការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចនិងការកាប់ឈើអនាធិបតេយ្យលោកជំរុញឲ្យរដ្ឋាភិបាលគួរតែចាត់វិធានការឲ្យបានតឹងរ៉ឹងនិងមានប្រសិទ្ធភាពដើម្បីការពារព្រៃឈើដែលនៅសល់បើពុំនោះទេកម្ពុជានឹងអស់ព្រៃឈើនាយកអង្គការក្រុមកិច្ចការការពារពិសេសសិទ្ធិមនុស្សកម្ពុជាលោកអ៊ូលេងបានមានប្រសាសន៍ថាព្រៃឈើនៅកម្ពុជាសល់តែ 10% ប៉ុណ្ណោះដែលរដ្ឋាភិបាលគួរតែចាត់វិធានការការពារព្រៃឈើឲ្យបានឆាប់រហ័សលោកបានបន្តថាការបាត់បង់ព្រៃឈើនេះបណ្ដាលឲ្យកម្ពុជារងផលប៉ះពាល់ជាច្រើនដូចជាទឹកជំនន់ការប្រែប្រួលអាកាសធាតុនិងគ្រោះធម្មជាតិជាដើមតំណាងរាជគណៈបកប្រជាជនកម្ពុជាលោកឈិនវុនបានមានប្រសាសន៍ថាការបាត់បង់ព្រៃឈើនៅកម្ពុជាដោយសារតែសង្គ្រាមរ៉ាំរ៉ៃនិងបណ្ដាលមកពីប្រជាពលរដ្ឋខ្មែរកាប់ឈើធ្វើធ្យូងនិងអស់សម្រាប់បង្កាត់ភ្លើងជាដើមលោកបន្តថាក្រុមអង្គការសង្គមស៊ីវិលថាព្រៃឈើនៅកម្ពុជាមានប្រហែល 10% នោះគឺមិនមានការវាស់ត្រឹមត្រូវទេប្រមុខរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី 5 នេះព្រមមានចាត់វិធានការតឹងរ៉ឹងលើបុគ្គលទាំងឡាយណាដែលកាន់កាប់លើដីធ្លីខុសច្បាប់និងចាត់វិធានការត្រួតពិនិត្យក្រុមហ៊ុនណាដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចដែលប្រព្រឹត្តខុសបទដ្ឋានគតិយុត្តការប្រមានរបស់មេដឹកនាំរដ្ឋាភិបាលក្នុងការទប់ស្កាត់ព្រៃឈើត្រូវបានអ្នកវិភាគសង្គមចាត់ទុកថាជាការប្រមានឥតប្រយោជន៍ព្រោះមន្ត្រីនៅក្រៅបាតុភូតរបស់លោកហ៊ុនសែនមិនខ្វល់ពីការប្រមានដោយសារកន្លងមកមិនមានមន្ត្រីណាជាប់ចោទពីបទកាប់បំផ្លាញព្រៃឈើនោះទេសន្ទុះប្រជាពលរដ្ឋដែលចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិយ៉ាងច្រើនមិនខុសពីសពដងក្នុងការទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកថាច់បញ្ញាសូមជូនព័ត៌មានពិស្ដាប្រជាពលរដ្ឋដែលអញ្ជើញមកពីគ្រប់ទិសទីដើម្បីចូលរួមធ្វើមហាបាតកម្មនៅព្រឹកថ្ងៃទី15ខែធ្នូនេះយ៉ាងច្រើនកកមិនខុសពីមហាបាតកម្មលើកមុននោះទេក្នុងគោលបំណងចូលរួមទាមទាររកដំណោះស្រាយនិងជំរុញឲ្យមានការបោះឆ្នោតឡើងវិញសន្ទុះប្រជាពលរដ្ឋដែលអញ្ជើញមកធ្វើមហាបាតកម្មនៅក្នុងថ្ងៃនេះជាមួយគណៈបក្សសង្គ្រោះជាតិដែលរៀបចំធ្វើជារៀងរាល់ថ្ងៃចាប់តាំងពីថ្ងៃនេះតទៅបានសម្ដែងការពេញចិត្តនិងគាំទ្រយ៉ាងពេញទំហឹងសម្ដែងវិឆន្ទៈរៀងខ្លួនថានឹងចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិរហូតដល់ទទួលបានជោគជ័យទ
ជួមានឧបសគ្គដោយមានការបង្ក្រាបពីកងកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលយ៉ាងណាក៏ដោយក៏ពួកគាត់មិនមានការភ័យខ្លាចនឹងរាថយធុញទ្រាន់បោះបង់នៅចេះផ្ទះរបស់ខ្លួនឡើយពិសេសប្រជាពលរដ្ឋសម្ដែងការរីករាយដោយគណៈបកសង្គ្រោះជាតិប្រកាសគោលចំហរបស់ខ្លួនថានឹងធ្វើមហាបាតកម្មរហូតនឹងទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកគឹមសានប្រជាពលរដ្ឋរនៅផ្សារទូលសង្កែសង្កាត់ស្រះចកខេត្តដូនពេញរាជធានីភ្នំពេញបានមានប្រសាសន៍ថាគាត់ជឿជាក់ថាប្រជាពលរដ្ឋនឹងចូលរួមជាមួយគណៈបកសង្គ្រោះជាតិយ៉ាងច្រើនពេញប្រទេសដរាបណារកបានដំណោះស្រាយជូនដល់ប្រទេសជាតិនិងគ្រប់គ្រងនៅមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិធ្វើជារៀងរហូតអ្នកស្រីសុផាន់មកពីខេត្តកណ្ដាលបាននិយាយថាអ្នកស្រីនឹងចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិដើម្បីទាមទាររដ្ឋយុត្តិធម៌ក្នុងនាមម្ចាស់ស្លឹកឆ្នោតពិសេសទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងសូមឲ្យលោកហ៊ុនសែនចុះចេញពីតំណែងយ៉ាងណាក៏ដោយមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិកន្លងមកមានការចូលរួមពីប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសជាកម្លាំងកាយនិងកម្លាំងចិត្តតែលើកនេះមិនខុសពីសពដងនោះទេគឺមានប្រជាពលរដ្ឋចូលរួមច្រើនគួរសមណាស់ដែរពិសេសយើងបានសង្កេតឃើញថាមានប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមចូលរួមធ្វើមហាបាតកម្មជាមួយគណៈបកសង្គ្រោះជាតិនោះផងដែរខ្ញុំថៃបញ្ញាវិទ្យុខ្មែរពោធិ៍រាយការណ៍ពីភ្នំពេញលោកអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាប្រកាសរកជំនួយដើម្បីធ្វើបាតកម្មលោកអ៊ិតសុខាសូមជួបព័ត៌មានបន្ថែមស្របពេលដែលគណៈបកសង្គ្រោះជាតិបានប្រកាសធ្វើបាតកម្មជាបន្តបន្ទាប់ដើម្បីជំរុញឲ្យរដ្ឋាភិបាលរៀបចំការបោះឆ្នោតឡើងវិញបន្ទាប់ពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានច្រានចោលនឹងការបង្កើតគណៈកម្មការចម្រុះដើម្បីស៊ើបអង្កេតលើភាពមិនប្រក្រតីចំពោះការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅដែលមានការខ្វះខាតផ្នែកស្បៀងអាហារថ្នាំពេទ្យសម្រាប់ផ្គត់ផ្គង់ដល់បាតកោដែលបានមកធ្វើបាតកម្មមកពីតាមបណ្ដាខេត្តនានានៅក្នុងទីក្រុងភ្នំពេញលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានធ្វើការអំពាវនាវសូមជំនួយពីបងប្អូនដែលមានលទ្ធភាពជួយដល់គណៈបកសង្គ្រោះជាតិដើម្បីជួយដល់បាតកោធ្វើបាតកម្មដើម្បីឲ្យមានការផ្លាស់ប្ដូរលោកកឹមសុខាបានអំពាវនាវយ៉ាងដូចនេះថ្ងៃនេះខ្ញុំមានកិត្តិយសក្នុងនាមគណៈបកសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនជនជាតិទាំងអស់ជាពិសេសអាជីវករពាណិជ្ជករឲ្យបងប្អូនសប្បុរសជនទាំងអស់សូមមេត្តាចូលរួមចំណែកជាមួយគណៈបកសង្គ្រោះជាតិជាមួយប្រជាពលរដ្ឋខ្មែរដែលចាប់ផ្ដើមធ្វើមហាបាតកម្មចាប់ពីថ្ងៃទី15ខែធ្នូឆ្នាំ2013នេះហើយបាតកម្មនេះគឺគោលបំណងរបស់យើងគឺទាមទារឲ្យមានការបោះឆ្នោតឡើងវិញពីព្រោះយើងដឹងថាបោះឆ្នោតកន្លងនោះមិនត្រឹមត្រូវទេហើយការទាមទារនេះបាតកម្មនេះយើងនឹងធ្វើជាប់ជារៀងរហូតហើយការបាតកម្មនេះនឹងពង្រីកកាន់តែធំទៅមិនមែនត្រឹមតែរាជធានីភ្នំពេញទេយើងនឹងបន្តពង្រីកទៅតាមខេត្តមួយចំនួនជាយុទ្ធសាស្ត្រទៀតប៉ុន្តែដោយឡែកនៅភ្នំពេញនេះគឺខ្ញុំសូមអំពាវនាវដល់បងប្អូនជនជាតិអភិពាណិជ្ជករអាជីវករប្រជាពលរដ្ឋសប្បុរសជនទាំងអស់សូមមេត្តាចូលរួមជួយឧបត្ថម្ភនៅស្បៀងអាហារនៅសម្ភារៈនៅថវិកាដល់គណៈបកសង្គ្រោះជាតិដើម្បីជួយដល់ប្រជាពលរដ្ឋដែលមកស្នាក់នៅរាជធានីភ្នំពេញក្នុងបាតកម្មនេះខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមចំណែកសូមអរគុណទុកជាមុនសូមចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍របស់លោកសវណ្ណរិទ្ធីជាអ្នកសាសួរដេញដោលទៅលោកពេជ្រសវណ្ណដែលកំពុងតែស្ថិតនៅឯទីលានប្រជាធិបតេយ្យជំវិញការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិចាស់ចង់ដឹងថាតើសេចក្តីរាយការណ៍ជំវិញការធ្វើបាតកម្មរបស់គណៈបកសង្គ្រោះជាតិមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរលោកពេជ្រសវណ្ណបាទជំរាបសួរលោកសវណ្ណរិទ្ធីបាទលោកពេជ្រសវណ្ណតាមមហាបាតកម្មដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិនឹងកំពុងតែប្រព្រឹត្តទៅយ៉ាងណាហើយមកដល់ពេលនេះបាទបាទឥឡូវនេះខ្ញុំពេជ្រសវណ្ណសូមជម្រាបសួរលោកស្រីនិងអ្នកកញ្ញាស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរតាមក្បួនបាតកម្មដែលឈ្មោះចេញពីទីលានប្រជាធិបតេយ្យដែលដឹកនាំដោយលោកប្រធានសំរងស៊ីនិងលោកអនុប្រធានកឹមសុខាដឹកនាំវងបាតកោរាប់ពាន់រាប់ម៉ឺននាក់ដើរដង្ហែចេញពីទីលានប្រជាធិបតេយ្យតាមផ្លូវព្រះមនីវងបត់ទៅតាមផ្លូវកម្ពុជាក្រោមដើររហូតទៅដល់ផ្លូវកែងស្តុបតាលីប៉ូបត់ទៅតាមតាលីប៉ូហើយឃើញថាមានប្រជាពលរដ្ឋរាប់រយនាក់អាចចេញពីផ្ទះនីមួយមានប្រជាពលរដ្ឋនៅសងខាងតាមផ្លូវមកអបអរសាទរនៅការធ្វើការដើរជុំវិញផ្លូវខ្លោឥឡូវនេះមិនទាន់បាច់ទៅនៅឡើយទេបានធ្វើដំណើរពាត់ជុំវិញមកដល់នាងគង្គីងតាមផ្លូវអូអាស័យផ្លូវសារីកូលដែលមានប្រជាពលរដ្ឋយ៉ាងច្រើនកកករហូតមកដល់ផ្លូវព្រះមនីវងបាត់ត្រឡប់មកទីលានប្រជាធិបតេយ្យវិញឥឡូវនេះកតុយមិនទាន់ផុតទេឥឡូវលោកសំរងស៊ីក៏បានចូលដល់ទីលានប្រជាធិបតេយ្យហើយប៉ុន្តែក
តុយមិនទាន់ចាប់ទេនឹងកតុយនៅណានេះមួយច្រើនណាស់ដែលកំពុងតែធ្វើដំណើរធ្វើឲ្យមានប្រជាពលរដ្ឋមានការសប្បាយរីករាយទន្ទឹមនឹងពេលដែលលោកសំរងស៊ីបានឡើងសង្កត់ថានៅទីលានប្រជាធិបតេយ្យលោកនឹងបដិញ្ញាថានឹងឲ្យគណៈបកប្រជាជនកម្ពុជាស្វែងរកការបោះឆ្នោតឡើងវិញជាពិសេសគឺបោះឆ្នោតឡើងវិញនៅមួយឆ្នាំក្រោយទៀតបាទ លោកពេជ្រសវណ្ណតាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនឹងនៅពេលដែលកំពុងតែធ្វើក្បួនដង្ហែនៅតាមផ្លូវសំខាន់ៗក្នុងទីក្រុងភ្នំពេញតើលោកមានបានថ្លែងសារអ្វីខ្លះទៅកាន់ប្រជាពលរដ្ឋក៏ដូចជាថ្លែងទៅកាន់អ្នកដែលបានចូលរួមក្នុងក្បួនមហាបដកម្មនោះបាទដែលលោកសំរងស៊ីបានធ្វើក្បួនមហាបដកម្មដល់អង្គការនេះដើរទៅកាន់ប្រជាពលរដ្ឋលោកសំរងស៊ីមិនបានមានសង្កត់ថាទៅប្រជាពលរដ្ឋអ្វីទេគ្រាន់តែមានប្រជាពលរដ្ឋជាច្រើនបានអបអរសាទរបានស្រែកថាដូរចេញទៅលោកហ៊ុនសែនចុះចេញទៅលោកហ៊ុនសែនចុះចេញទៅលោកហ៊ុនសែនចុះចេញទៅជានឹងគឺលើមិនដាច់ពីគ្នាទេបាទតកតុយគ្នារហូតតតែផុតកតុយក៏មិនដាច់ដែរបាទគឺសម្លេងនេះបាទខ្ញុំចង់ជំរាបសួរលោកមួយទៀតថាប្រជាពលរដ្ឋដែលបានមកចូលរួមធ្វើមហាបដកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះតើពួកគាត់មានបានសម្ដែងនៅការធុញទ្រាន់ខ្លះទេបាទចំនួននេះជាចំនួនមួយដែលល្អណាស់ដែលខ្ញុំបាទចង់ជម្រាបលោកថានៅពេលនេះប្រជាពលរដ្ឋទាំងប្រុសទាំងស្រីទាំងក្មេងទាំងចាស់មានទឹកចិត្តសប្បាយរីករាយគឺថាអ្វីគឺមិនដូចមុនទេគឺគេថាបដកម្មចង់មុខនោះគឺថាមិនមានថាបដកម្មចង់មុខទេប្រជាពលរដ្ឋមានការសប្បាយចិត្តណាស់ព្រោះថាដើម្បីផ្លាស់ប្ដូរមេដឹកនាំលុះតែតែយើងធ្វើអ្វីមួយដែលធ្វើឲ្យគេផ្អើលឬធ្វើឲ្យគេស្ញាក់ថាប្រជាពលរដ្ឋមិនសប្បាយមិនកើតទុកចិត្តចំពោះរដ្ឋាភិបាលសពថ្ងៃតែធ្វើទុកបុកម្នេញទៅដល់ប្រជាពលរដ្ឋទាំងអំពើពុករលួយទាំងសង្គ្រាមធម្មជាតិទាំងភ្នំទាំងរ៉ែទាំងទីអស់ដោយសាររដ្ឋាភិបាលសពថ្ងៃបាទលោកពេជ្រសវណ្ណខ្ញុំចង់ជំរាបសួរលោកមួយទៀតថាតើលោកមានបានចាប់អារម្មណ៍ទេក្បួនបដកម្មរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃនេះតើវាមានភាពប្លែកគ្នាពីក្បួនបដកម្មនៅថ្ងៃមុនទេបាទតាមខ្ញុំសង្កេតមើលថាក្បួនបដកម្មនៅពេលនេះគឺជាក្បួនបដកម្មមួយជាលើកទី4គឺជាក្បួនបដកម្មមួយធំជាងគេដែលមិនអាចយកមកប្រៀបធៀបនៅពេលមុនបានទេបាទព្រោះតើឃើញថាប្រជាពលរដ្ឋមិនតិចជារាប់ម៉ឺននាក់បានធ្វើដំណើរពេញផ្លូវទាំងអស់ធ្វើឲ្យមានការភ្ញាក់ផ្អើលទៅដល់ប្រជាពលរដ្ឋដែលនៅសងខាងផ្លូវជាពិសេសទាំងលក់ដូរទំនិញទាំងឡាយទុកចិត្តផ្លេចលក់ដូររបស់ក៏អបអរសាទរខ្លះក៏បានយកទឹកសុទ្ធខ្លះក៏មានឲ្យជាលេខវិកាឬក៏ជាសម្ភារៈខ្លះទៅឲ្យវងបាតកោបាទខ្ញុំចង់ជំរាបសួរមួយទៀតថាសម្រាប់អាជ្ញាធររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញនៅពេលនេះតើលោកមានបានសង្កេតឃើញថាគេមានការយាមកាមតឹងរឹងឬប្រុងប្រយ័ត្នបែបណាខ្លះទេបាទអ្នកគូក៏សម្គាល់ដែរថានៅពេលដែលក្បួនបដកម្មចាប់ចេញដំណើរទៅឃើញថាអាជ្ញាធរក៏ដូចជាប៉ូលីសនគរបាលហ្នឹងមិនឃើញមានអីមកច្រើនឈូសឆាយទេបាទមានតែផ្លូវខ្លះធ្វើជាចរាចរណ៍សម្រាប់ឲ្យប្រជាពលរដ្ឋកុំឲ្យទៅចាស់ចរាចរណ៍តែប៉ុណ្្នឹងទេបាទព្រោះថាអ្វីដែលគណៈបកសង្គ្រោះជាតិនេះបានធ្វើដំណើរនេះគឺទៅតាមការព្រមព្រៀងរវាងសាលារដ្ឋាភិបាលភ្នំពេញក៏ដូចជាក្រសួងមហាផ្ទៃដែរបាទនៅចុងក្រោយនេះតើលោកមានអ្វីបន្ថែមទៀតទេបាទខ្ញុំនឹងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសជឿជាក់លើគណៈបកសង្គ្រោះជាតិគឺគណៈបកសង្គ្រោះជាតិគឺធ្វើអ្វីទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋដោយលោកកឹមសុខាលោកប្រធានគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍រួចមកហើយថាគណៈបកសង្គ្រោះជាតិនឹងធ្វើអ្វីទៅតាមមតិប្រជាពលរដ្ឋបើប្រជាពលរដ្ឋឲ្យគណៈបកសង្គ្រោះជាតិកុំឲ្យចូលនៅក្នុងរដ្ឋាភិបាលគណៈបកសង្គ្រោះជាតិមិនចូលប្រជាពលរដ្ឋឲ្យគណៈបកសង្គ្រោះជាតិធ្វើបាតកម្មបន្តដើម្បីទាមទារសិទ្ធិសេរីភាពឡើងវិញជាពិសេសសម្រាប់ឆ្នាំនេះតែម្ដងបាទខ្ញុំសូមអរគុណលោកពេជ្រសវណ្ណដែលបានធ្វើសេចក្តីរាយការណ៍ពីក្នុងវងមហាបដកម្មរបស់គណៈបកសង្គ្រោះជាតិខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកពេជ្រសវណ្ណបាទសូមជម្រាបលាបាទចាព័ត៌មាននៃនេះខ្ញុំជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប៉ុន្មានឆ្នាំចុងក្រោយនេះខ្ញុំមិនដឹងថាម៉ាក់ខ្ញុំមានរឿងអ្វីទេគាត់មានអារម្មណ៍ប្លែកៗមែនទែនគាត់ចេះតែដេកពេញមួយថ្ងៃគាត់មិនចង់ចេញទៅក្រៅជួបញាតិមិត្តភក្តិគាត់ហើយមិនចង់និយាយរកអ្នកណាទាំងអស់ខ្ញុំនឹងថាគាត់មានអារម្មណ៍មិនល្អខ្ញុំក៏បានពិគ្រោះជាមួយចាស់ៗក្នុងភូមិបានឲ្យយោបល់ថាគួរតែនាំគាត់ទៅព្យាបាលបែបសាសនានៅវត្តអារាមម៉ាក់ខ្ញុំគាត់មានអារម្មណ៍ល្អបានទៅពី3ថ្ងៃក្រោយមកគាត់ក៏ដូចដើមវិញដោយទឹកខ្លួនគាត់នៅឯកោម្នាក់ឯងដដែលប៉ាខ្ញុំបាន
នាំគាត់ទៅជួបគ្រូពេទ្យហើយក៏បានដឹងថាគាត់កំពុងតែមានជំងឺធ្លាក់ទឹកចិត្ត depression បន្ទាប់ពីគាត់បានព្យាបាលបែបសាសនានិងបានប្រើថ្នាំពេទ្យមកម៉ាក់ខ្ញុំក៏បានធូរស្រាលយ៉ាងច្រើនគាត់ធ្វើអ្វីៗបានដូចដើមវិញដូចជាការដាំសការដាំដំណឹងនិងការចេញទៅជួបជុំសាច់ញាតិនិងមិត្តភក្តិគាត់ខ្ញុំពិតជាចូលចិត្តឃើញគាត់សប្បាយរីករាយបែបនេះណាស់ឧបត្ថម្ភថវិកាដោយ County តាមរយៈសេចក្តីស្នើសុំលេខ63នៃច្បាប់ស្តីពីសេវាកម្មសុខភាពផ្លូវចិត្តដែលអនុម័តដោយអ្នកបោះឆ្នោតចាលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបន្តសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសន៍របស់លោកពេជ្រសវណ្ណជាមួយនឹងលោកអ៊ីចាណាអ្នកវិភាគអវិជ្ជាខ្មែរប៉ុស្តិ៍ជុំវិញការវិលត្រឡប់របស់លោកអ៊ីចាណាមកប្រទេសកម្ពុជាបាទខ្ញុំបាទសូមថ្វាយបង្គំព្រះថេរានុធរៈគ្រប់ព្រះអង្គនិងពុកម៉ែបងប្អូនលោកស្រីអ្នកនាងកញ្ញាដែលស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីឥឡូវនេះខ្ញុំបាទមានកិត្តិយសណាស់ដែលបានជួបលោកអ៊ីចាណាដែលគាត់ទើបតែអញ្ជើញពីព្រានយន្តហោះមកដល់ទីក្រុងភ្នំពេញហើយឥឡូវគាត់បាននៅក្នុងបន្ទប់ផ្សាយដើម្បីឲ្យបងប្អូនជ្រាបច្បាស់នៅគោលចំហរបស់លោកអ៊ីចាណាឥឡូវខ្ញុំសូមជម្រាបសួរលោកអ៊ីចាណាបាទជម្រាបសួរលោកពេជ្រសវណ្ណបាទដែលតាមខ្ញុំដឹងខ្ញុំបានជួបលោកអ៊ីចាណានឹងជាលើកទី3ហើយនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ឥឡូវនេះលោកបានអញ្ជើញពីប្រទេសន័រវេបានមកដល់ស្រុកខ្មែរនៅពេលនេះបាទឥឡូវនេះខ្ញុំសូមអនុញ្ញាតសួរលោកនៅសំណួរខ្លះៗតើក្រុមគោលបំណងអ្វីដែលលោកអញ្ជើញមកដល់ស្រុកខ្មែរនេះបាទសូមអរគុណលោកពេជ្រសវណ្ណសូមជម្រាបសួរជនរួមជាតិខ្មែរទូទាំងពិភពលោកគោលបំណងរបស់ខ្ញុំដែលវិលត្រឡប់មកកាន់មាតុប្រទេសសាជាថ្មីនេះគឺដើម្បីចូលរួមចំណែកជាមួយនឹងជនរួមជាតិខ្មែរនៅលើមាតុភូមិទឹកដីនៃកម្ពុជាក្នុងការតស៊ូប្រយុទ្ធដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីបូរណភាពពិតប្រាកដដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនៅដែលកាន់អំណាចក្រាញនិងនាលអត់ខ្មាស់គេរបៀបនេះឲ្យតទៅបាននោះបាទតែខ្ញុំសូមការអនុញ្ញាតសួរលោកអ៊ីចាណាម្ដងទៀតថានៅពេលដែលលោកត្រឡប់មកប្រទេសកម្ពុជាហ្នឹងលោកបានឆ្លងកាត់ជាច្រើនប្រទេសបានមកដល់ប្រទេសកម្ពុជាតើលោកអាចប្រមាណមើលឃើញអ្វីខ្លះទស្សនវិជ្ជានៃប្រទេសរបស់គេហើយបើប្រៀបធៀបនឹងប្រទេសកម្ពុជាយើងបាទក្នុងនាមជាជនជាតិខ្មែរមួយរូបខ្ញុំមានមោទនភាពណាស់ដែលបានបង្ហាញប្រាប់ទៅដល់ជនបរទេសជាច្រើនអំពីកម្ពុជាមានអ្វីជាពិសេសគឺប្រាសាទអង្គរវត្តកម្ពុជាមានអ្វីជាពិសេសគឺវប្បធម៌ប្រពៃណីដ៏ល្អទុនភ្លុនស្លូតម៉ូតហើយជាជនជាតិមួយបែបដែលចេះគោរពចេះស្រឡាញ់ចំពោះមនុស្សលោកជាទូទៅទទួលរាក់ទាក់ភ្ញៀវជាពុនពេកដូច្នេះធ្វើឲ្យអ្នកទាំងផងទាំងពួងនោះគេមានការចាប់អារម្មណ៍ហើយគេចង់មកលេងប្រទេសកម្ពុជាក៏ប៉ុន្តែអ្វីដែលម្យ៉ាងគត់ដែលខ្ញុំមានអារម្មណ៍ថាខ្ញុំតូចចិត្តជាទីបំផុតនោះគឺភាពអាប់អោននៃប្រទេសកម្ពុជាដែលគេសួរថាកម្ពុជាមានប្រពៃណីល្អកម្ពុជាជាប្រទេសដែលស្អាតហើយមានវត្ថុបុរាណមានសម្បត្តិបេតិកភណ្ឌជាតិល្អរបៀបនេះហេតុអីបានជាជនជាតិខ្មែរនឹងឃើញតែដដាលសុំទានគេឃើញតែដដាលសុំការងារនៅក្រៅប្រទេសធ្វើហើយគេធ្វើទុកបុកម្នេញគេចាក់រំលោភទៅទៀតនេះហ្នឹងហើយគឺជាទុកសោករបស់ខ្មែរដែលខ្ញុំមានអារម្មណ៍ឈឺចាប់ណាស់ខ្ញុំមានតែប្រាប់គេទៅវិញថាមែនតើទៅខ្មែរមិនក្រទេបងប្អូនខ្មែរមិនក្រទេអ្វីដែលក្រគឺខ្មែរក្រមេដឹកនាំល្អខ្មែរខ្វះមេដឹកនាំល្អមានតែមេដឹកនាំដែលលក់ជាតិមានតែមេដឹកនាំដែលបំផ្លាញជាតិមានតែមេដឹកនាំដែលធ្វើទុកបុកម្នេញកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនឯងដូច្នេះហើយបានទៅជាកម្ពុជាធ្លាក់ខ្លួនរបៀបនេះប្រាសាទអង្គរវត្តត្រូវបានលក់ឲ្យទៅក្រុមហ៊ុនឯកជនហើយមានដើមកំណើតពីបរទេសទៀតផងដែលគេយកចំណេញលើគេដំណើរវប្បធម៌ខ្មែរសុខសាន្តព្រៃឈើកាប់ខណ្ឌហើយអត់ទុកដើម្បីសម្រាប់កសាងប្រទេសជាតិទេហើយនឹងសម្បត្តិធនធានដទៃទៀតគឺថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងក្រីក្រដល់ថ្នាក់ទៅសុំទានក្រៅប្រទេសដល់ថ្នាក់ទៅសុំការងារក្រៅប្រទេសដល់ថ្នាក់ក្រីក្ររបៀបនេះខ្ញុំមានការឈឺចាប់ហើយខ្ញុំសូមជម្រាបដល់ជនរួមជាតិខ្មែរថាទាំងអស់ហ្នឹងហើយយើងត្រូវតែយល់ឲ្យច្បាស់ថាមកពីអ្វីគឺមិនមែនមកពីកម្ពុជាយើងសាងពីណាពីណីទេគឺមកពីយើងរើសមេដឹកនាំមិនបានល្អហើយមួយវិញទៀតនៅលើយន្តហោះដែលខ្ញុំជិះ
ខ្ញុំក៏លេខមកមើលទៅលើផែនដីខ្មែរហើយនឹងប្រៀបធៀបទៅនឹងផែនដីនៃប្រទេសដទៃជិតខាងដូចជាប្រទេសថៃនិងប្រទេសដទៃទៀតគឺខ្មែរយើងគឺមើលទៅវារហោឋានសុខសាន្តអត់មានព្រៃឈើអីប្រមាណទេឡើងវាលហើយគ្មានការអភិវឌ្ឍអ្វីទាំងអស់ដីទំនេរហើយសុទ្ធតែដីដែលត្រូវកាន់កាប់ដោយពួកអ្នកមានអំណាចពួកអ្នកធំពួកអ្នកមានលុយហើយទុកទៅទេចោលហើយបើងាកទៅប្រទេសគេគឺមានតែការអភិវឌ្ឍដីគេអភិវឌ្ឍធ្វើជាចំការមានដាំផលដំណាំផ្សេងហើយឬក៏អភិវឌ្ឍជារោងចក្រផ្សេងដើម្បីឲ្យប្រជាពលរដ្ឋរបស់គេមានការងារធ្វើឥឡូវយើងប្រៀបធៀបមើលកម្ពុជាយើងមានប្រជាពលរដ្ឋប្រមាណតែជាង14លាននាក់បើប្រៀបធៀបជាមួយនឹងប្រទេសថៃមានប្រមាណជាង60លាននាក់ប្រហែលជា65លាននាក់ហេតុអីបានជាប្រទេសគេនៅតែមានហើយប្រទេសយើងនៅតែក្រយើងឃើញហើយថាមានដឹកនាំថៃដល់ពេលប្រជាពលរដ្ឋធ្វើការទាមទារធ្វើការតវ៉ាធ្វើបាតកម្មមហាបាតកម្មទាមទារគេសុខចិត្តដើម្បីកុំឲ្យជាតិគេឈឺចាប់គេសុខចិត្តដើម្បីកុំឲ្យសេដ្ឋកិច្ចរបស់គេធ្លាក់ចុះថយគេសុខចិត្តចុះចេញពីដំណើរហើយចុះចេញពីអំណាចហើយគេរៀបចំធ្វើការបោះឆ្នោតសាជាថ្មីដើម្បីរកយុត្តិធម៌ពិតប្រាកដឲ្យប្រជាពលរដ្ឋឲ្យឃើញសឃើញខ្មៅតែកម្ពុជាវិញគឺដើម្បីតែអំណាចតខ្លួនក្រាញងំនាលហ្នឹងគឺអត់មានគិតអំពីប្រយោជន៍ជាតិអ្វីបន្តិចតរសោះសុខចិត្តឲ្យតែខ្លួនឯងមានបានក្រអីក្រទៅវាវេទនាយ៉ាងម៉េចក៏ដោយទៅជាតិមើលទៅពីលើមកជនបរទេសគេជិះនៅលើយន្តហោះគេមើលមកគេលន់មាត់គ្រប់គេថាដីអីក៏វាលវងលវើយអត់មានព្រៃឈើអត់មានអ្វីសោះអញ្ចឹងអានោះគឺជាទុកសោករបស់ខ្មែរជាជំងឺរបស់ខ្មែរជាការឈឺចិត្តរបស់ខ្មែរដូច្នេះសូមឲ្យខ្មែរទាំងអស់គ្នាគិតឲ្យបានមកចប់កន្លែងហ្នឹងបាទត្រង់ចំណុចមួយដែលខ្ញុំមានការចាប់អារម្មណ៍ត្រង់លោកមានប្រសាសន៍មិញថានៅប្រទេសថៃគេបានធ្វើបាតកម្មដើម្បីផ្លាស់ប្ដូរមេដឹកនាំហើយបើយើងប្រៀបធៀបនៅប្រទេសកម្ពុជាយើងឃើញថាបាតកម្មរបស់គណៈបកសង្គ្រោះជាតិនឹងមានរយៈពេល4លើករួចមកហើយជាពិសេសខ្ញុំបានទទួលព័ត៌មានតាម Facebook របស់លោកប្រធានសំរងស៊ីដែលជាប្រធានគណៈបកសង្គ្រោះជាតិនោះគាត់ថានឹងធ្វើបាតកម្មជារៀងរាល់ថ្ងៃក្នុងន័យនេះតើលោកយល់យ៉ាងដូចម្តេចដែរបើសិនជាប្រទេសកម្ពុជាយើងបើប្រៀបធៀបនឹងប្រទេសថៃបាទប្រទេសកម្ពុជាយើងត្រូវការពេលវេលាក្នុងការរៀបចំកែសម្រួលប្រទេសឡើងវិញយើងត្រូវទទួលស្គាល់ទាំងអស់គ្នាសម្ពុតដែលបាក់ផ្នត់យ៉ាងជាប់ហើយគឺទោះបីយ៉ាងណាក៏នៅតែផ្នត់នោះបាក់ដែរអញ្ចឹងប្រជាពលរដ្ឋខ្មែរយើងគឺថាផ្នត់នៃការខ្លោបខ្លាចនៃការកាប់សម្លាប់នៃការប្រើអំណាចផ្ដាច់ការគឺថានៅជាប់នៅក្នុងចិត្តគំនិតរបស់មេដឹកនាំផ្ដាច់ការនៃការកាប់សម្លាប់ហ្នឹងហើយការភ័យខ្លាចគឺជាប់នៅក្នុងផ្នត់គំនិតរបស់ប្រជាពលរដ្ឋជាទូទៅចំណែកឯប្រទេសថៃយើងមើលតាំងពីណាពីណីមកប្រទេសថៃអត់ដែលឆ្លងកាត់នៅការជិះជាន់ពីបរទេសអត់ដែលឆ្លងកាត់នៅសង្គ្រាមរ៉ាំរ៉ៃអីទេគឺគេដោះស្រាយបញ្ហាជាតិរបស់គេបានយ៉ាងធូរយ៉ាងស្រួលរហូតតរៀងមកដូច្នេះយើងមិនអាចធ្វើដូចគេបានភ្លាមទេបើយើងធ្វើក្តៅយើងមានតែខ្លោចដូច្នេះយើងត្រូវការត្រជាក់ហើយយើងនឹងដោះស្រាយបញ្ហាដូច្នេះគឺមានតែការទាមទារដោយសន្តិវិធីហើយខ្ញុំគាំទ្រចំពោះការសម្រេចនៃការធ្វើមហាបាតកម្មជារៀងរាល់ថ្ងៃហើយដូចខ្ញុំជម្រាបអញ្ចឹងគោលបំណងរបស់ខ្ញុំគឺមកចូលរួមនៅក្នុងការធ្វើការតវ៉ានេះខ្ញុំមិនមែនត្រឹមតែនិយាយនៅក្រៅប្រទេសនិយាយវ៉ាវតាមប្រព័ន្ធរ៉ាឌីយ៉ូឬក៏ប្រព័ន្ធ Facebook ទេខ្ញុំមកចូលរួមចំណែកដោយផ្ទាល់ទោះប្រឈមនឹងបញ្ហាគ្រោះថ្នាក់ឬយ៉ាងណាក៏ដោយអត់ឃ្លានអ្វីក៏ដោយគឺថាខ្ញុំត្រូវតែមកចូលរួមជាមួយជនរួមជាតិរបស់ខ្ញុំមិនអនុញ្ញាតឲ្យនរណាម្នាក់ចេះតែធ្វើតាមទំនើងចិត្តបំផ្លាញជាតិខ្មែរធ្វើឲ្យជាតិខ្មែរឈឺរ៉ាំរ៉ៃធ្វើឲ្យប្រជាពលរដ្ឋខ្មែរទុក្ខសោកលំបាកវេទនារបៀបនេះតទៅមុខទៀតទេដូច្នេះសូមកូនខ្មែរទាំងអស់ត្រូវតែរួបរวมគ្នាហើយត្រូវតែធ្វើឲ្យដូចគ្នាគឺថាត្រូវចូលរួមទាំងអស់គ្នាមានតែការចូលរួមម្នាក់ម្ដាយមួយជើងហ្នឹងហើយទើបយើងអាចខ្លាំងចែវទូកដូចគ្នាបើទាំងអស់គ្នានាំគ្នាចែវគឺទូកទៅមុខលឿនហើយតែបើចែវតែម្នាក់ឬពីរនាក់ហើយមនុស្ស20 30នាក់ទៀតអង្គុយស្ងៀមដូច្នេះគឺទូកនោះអត់ទេគឺវិលខ្ញល់នៅហ្នឹងហើយទៅមុខអត់បានទេដូច្នេះហើយខ្ញុំសូមជម្រាបចឹងថាខ្ញុំសម្រេចចិត្តមកនេះគឺមិនចង់ត្រឹមតែនិយាយនៅក្រៅប្រទេសខ្ញុំមិនត្រឹមតែថាឲ្យគេទេគឺថាត្រូវមកធ្វើដោយខ្លួនឯងចឹងបាទនិយាយណាស់ដែលបានស្គាល់លោកអេចណាដែលជាកូនខ្មែរមួយចេះភ្ញាក់រលឹកគ្រប់ពេលវេលាហើយតែងតែមានទស្សនៈយ៉ាងល្អហើយមិនត្រឹមតែមានវិភាគនៅក្រៅប្រទេសទេឥឡូវហ្នឹងលោកបានអញ្ជើញមកដល់ស្រុកខ្មែរទៀតជាធម្មតាខ្ញុំតែងតែឃើញលោកមកដល់ស្រុកខ្មែរហ្នឹងមិនមែនលើកទី1ទេបាទនេះជាលើកទី3ហើយដែលចូលរួមនៅសកម្មភាពនៃស្នេហាជាតិជាពិសេសគណៈបក្សសង្គ្រោះជាតិហើយលោកបានចូលរួមធ្វើស្វែងរកទលេងឆ្នោតជាមួយខ្ញុំបាទគ្រប់ខេត្តដែរណាបាទខ្ញុំដឹងណាឥឡូវហ្នឹងលោកបានជួយមកទៀតបើយើងប្រៀបធៀបទៅ
ទៅខ្មែរក្រៅស្រុកចេះតែព្រួយបារម្ភពីបញ្ហាគណៈបកសង្គ្រោះជាតិដែលរៀបចំធ្វើមហាបាតកម្មហ្នឹងគឺថាអ្នកខ្លះបាននិយាយថាធ្វើបាតកម្មចង់មុងអ្នកក្រៅស្រុកហ្នឹងបានសេចក្តីថាគាត់ចេះតែមានប្រសាសន៍មកជាបន្តបន្ទាប់ក្នុងលក្ខណៈទាំងអស់នេះតើលោកអាចបកស្រាយបានទេពីបាតកម្មរបស់គណៈបកសង្គ្រោះជាតិដែលធ្វើកិច្ចការរួចហើយហ្នឹងមិនបានទទួលលទ្ធផលជាដុំកំភួនបាទមែនតើទៅបើយើងប្រើពាក្យថាមិនទទួលបានលទ្ធផលជាដុំកំភួនខ្ញុំហ៊ាននិយាយថាខុសអ្វីដែលយើងធ្វើតិចក្តីច្រើនក្តីគឺយើងតែងតែទទួលបានផលជានិច្ចឥឡូវយើងឃើញហើយការតវ៉ារបស់យើងត្រូវគិតអំពីយុទ្ធសាស្ត្ររបស់យើងយុទ្ធសាស្ត្ររបស់គណៈបកសង្គ្រោះជាតិគឺមានភាពច្បាស់លាស់របស់គេតែគេមិនអាចនឹងនិយាយឲ្យមហាជនជាទូទៅបានដឹងទាំងអស់គ្នាបានភ្លាមទេពីព្រោះយើងដឹងហើយថាការធ្វើនយោបាយនៅក្នុងប្រទេសអឺរ៉ុបប្រទេសប្រជាធិបតេយ្យជឿនលឿនគឺគេមិនខ្លាចនឹងបកស្រាយអំពីយុទ្ធសាស្ត្ររបស់គេប្រាប់ទៅដល់ប្រជាជាតិទាំងមូលឲ្យបានយល់ទេប៉ុន្តែការធ្វើនយោបាយនៅក្នុងប្រទេសមួយដែលមានបរទេសជាអ្នកនៅពីក្រោយខ្នងជាអ្នកចាំកាប់សម្លាប់អ្នកស្នេហាជាតិរបៀបនេះគឺគេត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់អញ្ចឹងហើយប៉ុន្តែអ្វីដែលគេធ្វើអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើគឺបានទទួលផលប្រយោជន៍ឥឡូវយើងឃើញទេតើលោកហ៊ុនសែនតើគណៈបកប្រជាជនកម្ពុជាតើមានមុខអីដែលអាចចុះទៅជួបប្រជាពលរដ្ឋបានតើការដែលគណៈបកសង្គ្រោះជាតិធ្វើការបើកផ្លូវឲ្យមានគេហៅថាសេចក្តីក្លាហានពីសំណាក់ប្រជាពលរដ្ឋខ្មែរតើប្រជាពលរដ្ឋខ្មែរមានសេចក្តីក្លាហានប៉ុន្មានហើយជាដំបូងគេត្រូវបើកផ្លូវសិនជាដំបូងគេត្រូវបណ្ដោះនៅគេហៅថាមនោគមវិជ្ជាបណ្ដោះនៅគំនិតសិនការធ្វើអ្វីក៏ដោយការបង្រៀនមនុស្សក៏ដោយពីតូចរហូតដល់ធំជាដំបូងឡើយគេត្រូវបញ្ជូនមនុស្សនឹងឲ្យទៅរៀនសូត្រឲ្យចេះសរសេរឲ្យចេះអានបន្តមកទៀតបានឲ្យមនុស្សនឹងធ្វើការអញ្ចឹងដូចគ្នាការដែលគេទាមទារឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យមានយុត្តិធម៌នៅក្នុងប្រទេសកម្ពុជានេះគឺយើងត្រូវតែបង្រៀនមនុស្សឲ្យយល់ជាមុនសិនថាខ្លួនឈឺចាប់ដោយសារអីហើយខ្លួនត្រូវការអ្វីហើយខ្លួនអាចធ្វើអ្វីបានអញ្ចឹងហើយពេលនេះបានយើងឃើញថាប្រជាពលរដ្ឋខ្មែរចាប់ផ្ដើមកើតមាននូវសេចក្តីក្លាហានជាបណ្ដើអញ្ចឹងបានខ្ញុំសូមអំពាវនាវឲ្យអំពាវនាវទៀតត្រូវតែខ្មែរទាំងអស់នៅក្រៅប្រទេសនឹងត្រូវតែរួបរวมគ្នាកុំចេះតែអង្គុយថាត្រូវតែចូលរួមធ្វើទាំងអស់គ្នាតិចក្តីច្រើនក្តីជាកម្លាំងកាយជាកម្លាំងថវិកាចូលរួមជួយគ្នាដើម្បីបុព្វហេតុជាតិរបស់យើងបើយើងចេះតែអង្គុយថានរណាខុសនរណាក៏ខុសពេលនោះគឺអ្នកណាដែលបរាជ័យគឺកម្ពុជាទាំងមូលគឺជាអ្នកបរាជ័យហើយបាទតែខ្ញុំសូមបកទៅសំណួរខាងដើមដែលខ្ញុំបានចោទសួរលោកពីបញ្ហាមុននេះលោកបានមានប្រសាសន៍ថាលោកមកដល់ស្រុកខ្មែរឃើញថាវាលស្រឡះដូចជាវាលរហោឋានអញ្ចឹងឃើញថាមានព្រៃតិចតួចជាពិសេសកាលពីថ្ងៃទី11កន្លងទៅនេះខ្ញុំបានតាមលោកប្រធានសំរងស៊ីក៏ដូចជាលោកអនុប្រធានកម្មសិក្ខានាំប្រតិភូនិងបេក្ខជនតំណាងរាស្ត្រដែលជាប់ឆ្នោតនឹងបានទៅត្រួតពិនិត្យនៅព្រៃឡង់ខ្ញុំបានទៅដល់ជាក់ស្ដែងឃើញថាក្រុមហ៊ុនជាពិសេសក្រុមហ៊ុនយួននេះតែម្ដងដែលបានទទួលដីសម្បត្តិពីរដ្ឋាភិបាល99ឆ្នាំគឺក្រុមហ៊ុនកាន់បៀននិងក្រុមហ៊ុន CRTK ឃើញថាព្រៃនៅតំបន់ព្រៃឡង់នឹងគឺថាវាលស្រឡះចាស់តិចតែម្ដងហើយឃើញថាគល់កាប់ចោលបើតូចដិតចោលបំផ្លាញចោលហើយតបស្នងមកវិញគឺដើមកស៊ូតូចប្រព័ន្ធតំចកាសក្នុងន័យនេះតើលោកអាចយល់យ៉ាងម៉េចដែរបាទយុទ្ធសាស្ត្ររបស់យួនគឺតាំងពីណាពីណីមកគឺការបំផ្លាញខ្មែរឲ្យខ្ទេចហើយដើម្បីផលចំណេញរបស់ពួកគេដូច្នេះហើយអត់មានអ្វីចម្លែកទេគេលើកបន្ទប់លោកហ៊ុនសែនឆ្នាំ1985ឡើងគឺដើម្បីគោលបំណងវែងឆ្ងាយរបៀបនេះឥឡូវយើងឃើញហើយគឺសូម្បីតែរទោះដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាក៏ធ្លាប់បានធ្វើសេចក្តីរាយការណ៍ចឹងដែរគេមានអ្នកយកការរបស់គេចុះទៅដល់ក្នុងព្រៃនឹងផងដែរហើយបានធ្វើសេចក្តីរាយការណ៍ថាយួននឹងគឺថាបានបើករថយន្តធំបើករថយន្តដែលកាប់ឈើនឹងចូលមកឆ្លងចូលមករាប់រយគីឡូម៉ែត្រនៅក្នុងទឹកដីនៃប្រទេសកម្ពុជាដើម្បីកាប់បំផ្លាញព្រៃឈើដូច្នេះគឺវាច្បាស់ណាស់គឺហ៊ុនសែនជាអ្នកបំផ្លាញជាតិជាអ្នកផ្ដល់ឱកាសឲ្យបរទេសមកបំផ្លាញជាតិខ្មែរអញ្ចឹងហើយបានជាខ្មែរត្រូវតែគិតគូររឿងនឹងឡើងវិញយើងឈឺចាប់យើងរងទុក្ខលំបាកខ្លោចផ្សាយើងក្រីក្រយើងដល់ថ្នាក់ឲ្យកូនយើងទៅដើរសុំទានគេឬក៏ដើរសុំការងារធ្វើនៅក្រៅប្រទេសសុទ្ធតែរងគ្រោះដោយសារតែស្នាដៃនៃការដឹកនាំរបស់លោកហ៊ុនសែនរយៈពេលជាង30ឆ្នាំមកនេះដូច្នេះខ្មែរទាំងអស់គ្នាត្រូវតែរួបរวมគ្នាជាមួយនឹងគណៈបកសង្គ្រោះជាតិកោះរំលើងមេដឹកនាំផ្ដាច់ការនេះឲ្យទាល់តែបានទោះយូរឬឆាប់យ៉ាងណាក៏ត្រូវតែធ្វើដើម្បីបុព្វហេតុជាតិរបស់យើងដើម្បីបុព្វហេតុប្រជាពលរដ្ឋរបស់យើងក្នុងថ្ងៃអនាគតនេះបាទខ្ញុំនឹងចូលរួមនៅក្នុងមហាបាតកម្មជាមួយនឹងជនរួមជាតិខ្មែរទាំងអស់ហើយរំពឹងថាជួបជាមួយនឹងជនរួមជាតិខ្មែរទាំងអស់ជាថ្ងៃបន្តទៅទៀតយើងធ្វើជាមួយគ្នាដើម្បីប្រទេសយើងទាំងអស់គ្នាបាទសូមថ្លែងអំណរគុណលោកអៀចន្ទនាដោយពេលវេលាវាខ្លីខ្ញុំសូមគោរពលាបាទសូមអរគុណលោកបេសវណ្ណសូមជម្រាបលាបាទ
បទអត្ថាធិប្បាយនយោបាយរបស់លោកអ៊ិតសខាស្ដីអំពីសមាគមអន្តរជាតិមិនគាំទ្ររដ្ឋាភិបាលដែលកើតឡើងមិនគោរពឆន្ទៈប្រជារាស្ត្រហើយជំរុញឲ្យដោះស្រាយវិបត្តិនយោបាយឲ្យបានឆាប់រហ័សចាស់ចង់ដឹងថាតើបទអត្ថាធិប្បាយនយោបាយរបស់លោកអ៊ិតសខាមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបច្ចុប្បន្នភាពជុំវិញនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាត្រូវបានគេមើលឃើញយ៉ាងច្បាស់កឡែតថាមានការរំលោភសិទ្ធិនោះយ៉ាងធ្ងន់ធ្ងរក៏ដូចជាបង្កើតឲ្យមានអំពើពុករលួយជាប្រព័ន្ធនៅតាមក្រសួងរដ្ឋនីមួយៗដែលមិនអាចដោះស្រាយបានសម្រាប់អ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានស៊ីនហួរកាលពីពេលថ្មីៗនេះដែលបានធ្វើការរិះគន់ចំពីការដឹកនាំមិនត្រឹមត្រូវរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់ការគ្រប់គ្រងយ៉ាងគំហុកតាមរយៈការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានស៊ីនហួររបស់ប្រទេសចិនគឺជាភស្តុតាងបង្ហាញថាសូម្បីតែចិនដែលជាមហាមិត្តរបស់លោកហ៊ុនសែនក៏បានដឹងថាគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតនោះដែរហេតុនេះហើយទើបលោកហ៊ុនសែនទុកឲ្យវិបត្តិនយោបាយអូសបន្លាយយ៉ាងយូរក្រោយពេលបោះឆ្នោតជាតិអាណត្តិទី5នៅថ្ងៃទី28ខែកក្កដាមានន័យថាវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះកើតឡើងដោយសារតែគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតហើយមិនហ៊ានទទួលស្គាល់ការពិតរួចប្រើគ្រប់មធ្យោបាយដើម្បីក្រាញអំណាចបំពានទៅលើឆន្ទៈប្រជាពលរដ្ឋម្ចាស់ឆ្នោតក្រុមអ្នកវិភាគនយោបាយមួយចំនួនបានបញ្ជាក់ថាការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានស៊ីនហួរដែលជាសារព័ត៌មានរដ្ឋនៅក្នុងប្រទេសចិនកំពុងតែធ្វើឲ្យលោកហ៊ុនសែននិងក្រុមមេដឹកនាំគណៈបកប្រជាជនកម្ពុជាទទួលរងនូវសេចក្តីអាម៉ាស់យ៉ាងខ្លាំងងើបមុខមិនរួចក្នុងនោះការដែលទីភ្នាក់ងារសារព័ត៌មានស៊ីនហួរលាតត្រដាងអំពីការដឹកនាំមិនត្រឹមត្រូវរបស់លោកហ៊ុនសែនធ្វើឲ្យបាត់បង់ការគ្រប់គ្រងពីប្រជាពលរដ្ឋកម្ពុជាគឺជាការដាស់តឿនស្មារតីឲ្យលោកហ៊ុនសែនពិចារណាឡើងវិញចំពោះការដឹកនាំដ៏អសមត្ថភាពរបស់ខ្លួនប្រសិនបើលោកហ៊ុនសែននៅតែក្រាញអំណាចមិនគោរពឆន្ទៈប្រជាពលរដ្ឋដែលបានបោះឆ្នោតទម្លាក់គណៈបកប្រជាជនកម្ពុជាចេញពីអំណាចនោះទេគឺនៅទីបញ្ចប់មេដឹកនាំរូបនេះជាអ្នកទទួលខុសត្រូវសពបែបយ៉ាងចំពោះវិបត្តិធ្ងន់ធ្ងរនៅក្នុងសង្គមជាតិទាំងមូលក្រុមមន្ត្រីអង្គការការរដ្ឋាភិបាលបានកត់សម្គាល់ថាកន្លងមកមេដឹកនាំចិនទាំងប្រធានាធិបតីស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីលីខៀងឈៀងតែងតែគ្រប់គ្រងលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាយ៉ាងពេញទំហឹងហើយបានផ្ដល់ជំនួយដល់ប្រាក់កម្ចីដល់រដ្ឋាភិបាលកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់ជាក់ស្ដែងមេដឹកនាំចិនជាអ្នកទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនមុនគេបង្អស់បើទោះបីជាដឹងថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនត្រូវប្រជាពលរដ្ឋកម្ពុជាបោះឆ្នោតទម្លាក់ចេញពីអំណាចរួចទៅហើយក៏ដោយការគ្រប់គ្រងរបស់មេដឹកនាំចិនចំពោះរដ្ឋសភានិងរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនត្រូវបានអ្នកវិភាគនយោបាយវាយតម្លៃថាធ្វើឡើងដើម្បីប្រយោជន៍នយោបាយនិងផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនជាស្ដែងបច្ចុប្បន្ននេះមានក្រុមហ៊ុនរដ្ឋនិងក្រុមហ៊ុនឯកជនពីប្រទេសចិនយ៉ាងច្រើនកំពុងរកស៊ីនៅក្នុងប្រទេសកម្ពុជាហើយក្រុមហ៊ុនខ្លះកំពុងបំផ្លាញព្រៃឈើធនធានរ៉ែនិងសម្បត្តិធនធានធម្មជាតិរបស់កម្ពុជាស្ទើរតែរលត់រលាយក្រុមមន្ត្រីអង្គការមិនមែនរដ្ឋាភិបាលបានលើកឡើងទៀតថាមិនដឹងមានមូលហេតុអ្វីនោះទេទើបទីភ្នាក់ងារសារព័ត៌មានរដ្ឋដ៏ល្បីឈ្មោះរបស់ប្រទេសចិនបានចុះផ្សាយអត្ថបទរិះគន់វាយប្រហារគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលរបស់លោកហ៊ុនសែនយ៉ាងពេញទំហឹងការរិះគន់របស់ប្រទេសចិនចំពោះការដឹកនាំមិនត្រឹមត្រូវរបស់លោកហ៊ុនសែនដែលធ្វើឲ្យបាត់បង់ការគ្រប់គ្រងពីប្រជាពលរដ្ឋកំពុងតែក្លាយជាបញ្ហាមួយដែលធ្វើឲ្យលោកហ៊ុនសែនព្រួយបារម្ភយ៉ាងខ្លាំងចំពោះល្បិចក្រាញអំណាចរបស់ខ្លួនជាពិសេសប្រទេសចិនកំពុងតែជំរុញឲ្យរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែនដោះស្រាយវិបត្តិនយោបាយដែលជាប់គាំងអស់រយៈពេលជាច្រើនខែក្រោយការបោះឆ្នោតខែកក្កដាកន្លងមកប្រសិនបើរដ្ឋាភិបាលមិនស្របច្បាប់របស់លោកហ៊ុនសែននៅតែបណ្ដោយឲ្យវិបត្តិនយោបាយអូសបន្លាយយូរតទៅទៀតនោះគឺមេដឹកនាំចិននឹងបានដឹងកាន់តែច្បាស់ជុំវិញនឹងរឿងគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតហើយរដ្ឋាភិបាលកម្ពុជាព្យាយាមក្រាញអំណាចឥតអៀនខ្មាស់រហូតមកដល់ពេលនេះអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជំនួយសំខាន់ៗមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាឆ្នាំ2013នោះទេទន្ទឹមនឹងនេះសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅតែជំរុញឲ្យគណៈបកជាប់ឆ្នោតទាំងពីរដោះស្រាយភាពបន្តក្តីនៃការបោះឆ្នោតដោយសន្តិវិធីដើម្បីប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋខ្មែរទូទៅនៅពេលដែលសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកមានចំហរឹងមាំក្នុងការមិនទទួលស្គាល់រដ្ឋសភានិងរដ្ឋាភិបាលឯកបករបស់លោកហ៊ុនសែនគឺជាមូលហេតុដែលធ្វើឲ្យលោកហ៊ុនសែនត្រូវប្រឈមនឹងវិបត្តិការទូតយ៉ាងធ្ងន់ធ្ងរជាក់ស្ដែងរហូតមកដល់ពេលនេះលោកហ៊ុនសែនមិនអាចសុំជំនួយពីសហភាពអឺរ៉ុបនិងសហគមន៍អន្តរជាតិបានទៀតឡើយព្រោះតែរដ្ឋាភិបាលបច្ចុប្បន្នពុំមានភាពស្របច្បាប់ហើយកើតចេញពីការធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញក្រុមអ្នកសង្កេតការណ៍អន្តរជាតិបានលើកឡើងថានៅក្រៅពេលដែលប្រធានគណៈកម្មាធិការហិរញ្ញវត្ថុនៃព្រឹទ្ធសភាប្រទេសបារាំងជំរុញឲ្យរដ្ឋាភិបាលបារាំងពិនិត្យមើលភាពមិនប្រក្រតីនៃការបោះឆ្នោតនៅកម្ពុជាគឺបានធ្វើឲ្យប្រទេសជាសមាជិកនៃសហភាពអឺរ៉ុប
តាមដានយ៉ាងដិតដល់ចំពោះវិបត្តិនយោបាយនៅកម្ពុជាឥឡូវនេះសហភាពអឺរ៉ុបអាចវិយតម្លៃបានយ៉ាងច្បាស់ថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនគឺជាគណៈបកចាញ់ឆ្នោតទើបមិនហ៊ានបង្កើតគណៈកម្មការចម្រុះឯករាជ្យដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតតាមសំណើរបស់គណៈបកសង្គ្រោះជាតិម្យ៉ាងទៀតភាពមិនប្រក្រតីយ៉ាងពេញបន្ទុកក្នុងការបោះឆ្នោតនៅថ្ងៃទី28ខែកក្កដាកន្លងទៅត្រូវបានក្រុមអង្គការសង្គមស៊ីវិលនៅក្នុងស្រុកនិងអង្គការអន្តរជាតិមួយចំនួនបានលាតត្រដាងជាសាធារណៈរួចទៅហើយដូច្នេះមេដឹកនាំរដ្ឋាភិបាលកម្ពុជាមិនអាចបិទបាំងការពិតតទៅទៀតបានឡើយក្រុមអ្នកវិភាគនយោបាយបានបញ្ជាក់ថាមេដឹកនាំរដ្ឋាភិបាលកម្ពុជានិងគណៈបកប្រជាជនកម្ពុជាកំពុងតែប្រឈមនឹងសេចក្តីអាម៉ាស់យ៉ាងធ្ងន់ធ្ងរមួយព្រោះសូម្បីតែមហាមិត្តចិនរបស់ខ្លួនក៏មិនអត់ឱនឲ្យតទៅទៀតដែរការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានសិនហួរធ្វើឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក៏ដូចជាសហគមន៍អន្តរជាតិបានដឹងកាន់តែច្បាស់ពីការដឹកនាំមិនត្រឹមត្រូវនិងល្បិចកិច្ចចោលក្រាញ់អំណាចរបស់លោកហ៊ុនសែនអាចនិយាយថាលោកហ៊ុនសែនកំពុងធ្វើអ្វីៗដើម្បីក្រាញ់អំណាចឲ្យបានយូរទៅតាមហេតុការណ៍របស់ខ្លួនហើយមិនបានគិតគូរដល់ផលប្រយោជន៍ជាតិជាធំនិងផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរទូទៅនោះឡើយជាស្ដែងក្រោយពេលដែលគណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតយ៉ាងអាម៉ាស់នោះលោកនៅតែបន្តក្រាញ់អំណាចដើម្បីបម្រើផលប្រយោជន៍ចិននិងផលប្រយោជន៍យួនប៉ុន្តែនៅទីបញ្ចប់មហាមិត្តចិនក៏ទប់ចិត្តមិនបានហើយបានធ្វើការរិះគន់ការដឹកនាំមិនត្រឹមត្រូវរបស់លោកហ៊ុនសែនជាសាធារណៈតែម្ដងក្រុមអ្នកវិភាគឯករាជ្យបានវិយតម្លៃថាលោកហ៊ុនសែនមិនមានមុខមាត់អ្វីនៅលើឆាកអន្តរជាតិទេព្រោះទូរទស្សន៍ជានាយករដ្ឋមន្ត្រីរបស់គាត់គឺជាការបំពានទៅលើឆន្ទៈប្រជាពលរដ្ឋយ៉ាងកំរោលនៅពេលនេះសូម្បីតែមេដឹកនាំចិនក៏ដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមានសមត្ថភាពដោះស្រាយវិបត្តិនយោបាយកើតឡើងក្រោយការបោះឆ្នោតនោះដែរព្រោះលោកហ៊ុនសែនធ្វើអ្វីៗដើម្បីតែអំណាចនិងប្រយោជន៍ផ្ទាល់ខ្លួនតែប៉ុណ្ណោះនៅពេលដែលទទួលរងនឹងការរិះគន់ពីសំណាក់មហាមិត្តចិនបែបនេះគឺលោកហ៊ុនសែនត្រូវអាម៉ាស់មុខយ៉ាងធ្ងន់ធ្ងរហើយការព្យាយាមកាន់អំណាចតទៅទៀតប្រហែលជាមិនអាចទៅរួចតាមការគ្រោងទុកនោះបានទេវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាលោកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកនាងតាមដានស្ដាប់កិច្ចសម្ភាររបស់លោកសវណ្ណរិទ្ធីជាមួយនឹងលោកអ៊ំទុំជាប្រជាពលរដ្ឋដែលរងគ្រោះដោយបញ្ហាដីធ្លីនៅភូមិលពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងស្ដីអំពីស្ថានភាពរស់នៅប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនៅភូមិលពីងក្រោយពីក្រុមហ៊ុនរបស់ភរិយាលោកស៊ុយសែមអភិបាលរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលបានរឹបអូសដីធ្លីចាស់ចង់ដឹងថាតើកិច្ចសម្ភាររបស់លោកសវណ្ណរិទ្ធីជាមួយនឹងលោកអ៊ំទុំមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរលោកអ៊ំទុំបាទចានាងខ្ញុំឈ្មោះអ៊ំទុំខ្ញុំទៅចេញពីគុកបាន2ខែមុនដំបូងចង់ជំរាបសួរលោកអ៊ំថាតើផលលំបាកនៃការមានដំណោះដីធ្លីជាមួយក្រុមហ៊ុន KDC ដែលគេដឹងថាដឹកនាំដោយលោកស្រីជាខេងដែលជាភរិយារបស់លោកស៊ុយសែមអតីតរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលនោះមកដល់ពេលនេះខ្ញុំចង់ដឹងថាតើស្ថានភាពគ្រួសាររបស់លោកអ៊ំនឹងជួបផលលំបាកយ៉ាងណាដែរផលបាក់នាងខ្ញុំពិបាកមែនទែនពិបាកការរស់នៅអត់ដីអត់បាយហូបហើយឈឺគ្មានលុយព្យាបាលមើលខ្លួនសូមឲ្យលោកក្មួយជួយដោះស្រាយពីរឿងនេះឲ្យខ្ញុំមានដីនៅឲ្យសុខភាពកូនចៅខ្ញុំឲ្យបានរស់នៅស្រួលបួលដូចគេដូចឯងព្រោះខ្ញុំគ្មានទីសង្ឃឹមទេមានសង្ឃឹមលោកក្មួយដែលជាអ្នកដោះស្រាយនឹងឲ្យខ្ញុំមានប៉ុណ្ណឹងគ្រួសាររបស់លោកអ៊ំនឹងមានចំនួនប៉ុន្មានអ្នកដែរគ្រួសារបែកអស់ទៅនៅសល់គ្រួសារ5នាក់ជាប់ជាមួយខ្ញុំកាលនោះគេទៅថៃកូនទៅថៃទៅរកក៏ក្រុមហ៊ុនបោកអត់មានបានលុយទេដោយសារឃើញម្ដាយឈឺទៅរកក៏អត់បានលុយមកផ្ញើមកខ្ញុំហើយខ្ញុំក៏មានតែជំងឺឈឺរហូតផ្ទៃដីដែលមានបញ្ហាជាមួយក្រុមហ៊ុន KDC គេរកអស់យកទៅនោះមានចំនួនប្រមាណហិកតាដែរតែមិនទាន់ចែកកូនវាមាន6ហិកតាដល់ចែកកូនខ្លះទៅនៅសល់3ហិកតាអញ្ចឹងចង់ជំរាបសួរលោកអ៊ំមួយទៀតថាដីនឹងលោកអ៊ំកាន់កាប់តាំងពីពេលណាមកដែរដីនឹងខ្ញុំកាន់កាប់តាំងពីចប់សង្គ្រាមចុះមកក្នុងឆ្នាំ80ខ្ញុំចុះមក
ចាជាយូរហើយតំណាំខ្ញុំក៏មានច្រើនពេលដែលអ៊ំអាស្រ័យផលនៅលើដីហ្នឹងការមិនទាន់មានបញ្ហាជាមួយក្រុមហ៊ុននៃគេរឹបអស់យកហ្នឹងតើជីវភាពយ៉ាងម៉េចដែរហើយនៅក្នុងដីរបស់លោកអ៊ំដែលបានកាន់កាប់បានផលិតជាដំណាំជាស្អីបានផលហើយនៅបានផលដូចជាស្វាយដូចជាខ្នុរដូចជាដូងបានមិនផាន់ខ្ញុំតបែក50ដើមស្វាយចាំទី200ដើមបានស្រួលផងខ្ញុំឲ្យអត់មានណាគេជីវភាពខ្ញុំរស់នៅសុខសាន្តមានកូនចៅនៅចិត្តខ្ញុំសប្បាយរីករាយដល់អញ្ចឹងទៅកូនខ្ញុំបែកអស់ខ្ញុំក៏អត់មានអារម្មណ៍សង្ឃឹមក្នុងខ្លួនកូនតូចនោះក៏គេបោកមកនេះក៏ម្ដាយឈឺហើយពិបាកមែនតែនខ្ញុំហត់ទៅពិបាកទៅចង់ជំរាបសួរអ៊ំមួយទៀតថាដីគេបានរឹបអស់ទៅហើយគេថែមទាំងប្តឹងលោកអ៊ំហ្នឹងទៅតុលាការរហូតដល់តុលាការហ្នឹងកាត់ឲ្យលោកអ៊ំហ្នឹងជាប់គុកហ្នឹង2ឆ្នាំទៀតតែគេប្តឹងអ៊ំពីបញ្ហាដែរដែលគេកាត់ឲ្យជាប់មានទោសអញ្ចឹងជាប់ហ្នឹងព្រោះខ្ញុំមានការប្តឹងផ្ដាល់ពីឲ្យយុទ្ធធរគេរករឿងដីរឿងធ្លីហ្នឹងដែលគេហេតុអីបានគេមកផ្ាត់ដីខ្ញុំយកហើយក៏ខ្ញុំមានប្តឹងទៅក៏គេចាប់ខ្ញុំយកទៅដាក់គុកជាប់ពីបទយើងយកដីក្រុមហ៊ុនពីដើមថាខ្ចីដល់អត់បានខ្ចីទេដើមថាយកដីក្រុមហ៊ុនខ្ញុំអត់បានយកដីក្រុមហ៊ុនផងគឺដីខ្ញុំចុះមកពីលើសិតសាកដល់មករស់នៅកន្លែងហ្នឹងលោកអ៊ំជឿថាវាជារឿងអយុត្តិធម៌សម្រាប់លោកអ៊ំអត់មានយុត្តិធម៌ទេខ្ញុំពឹងទៅលើយុត្តិធម៌ក៏យុត្តិធម៌អត់មានញាក់ផ្អើលរទោសរពៃឲ្យខ្ញុំក៏អស់សង្ឃឹមក្នុងខ្លួនចេះតែអស់ទៅណាកូនក៏សួរខ្ញុំមកក៏បានទៅសួរម្ដាយក្នុងគុកចេញមកវិញក៏ឡានតាមបុកបង្ងាប់ទៀតខ្ញុំយ៉ាប់ខ្លួនខ្ញុំក៏ជាប់គុកកូនក៏ខ្ញុំក៏ស្លាប់ខ្ញុំអត់មានសង្ឃឹមក្នុងខ្លួនអស់កូននៅលីងចេញមកអស់កូននៅលីងចង់ជំរាបសួរអ៊ំមួយទៀតថានៅទីនេះគេមានអាជ្ញាធរឃុំអាជ្ញាធរស្រុកវិញដែរគេមានជួយរកយុត្តិធម៌ឲ្យបញ្ហារឿងគេប្តឹងផ្ដាល់រឹបអស់យកទាំងដីគេមានអាជ្ញាធរមានចុះមកជួយធ្វើការជូនប្រជាពលរដ្ឋទេអត់ផងគេអត់មានចុះមកផងគេថាក្បាលណាសក់នឹងឲ្យដោះស្រាយដោយខ្លួនឯងហើយខ្ញុំចេះតែដើរប្តឹងរហូតដល់ខ្លួនជាប់គុកហើយអត់មានណាប្តឹងជាប់កូនទាំងអស់មករាជសីមាក៏ជាប់គុកងួនញៀនក៏ជាប់គុកចាកូនខ្ញុំឲ្យតែមានកូនខ្ញុំចាប់ទាំងអស់ហើយលហើយខ្ញុំក៏មកដល់ក៏អត់មានសង្ឃឹមក្នុងខ្លួនចេះតែឈឺបន្តរហូតចង់រងថ្ងៃចង់និយាយថាបញ្ហាវាចេះតែកើតមានរហូតហើយមានដែលស្នើសុំទៅខាងមេដឹកនាំរដ្ឋាភិបាលដូចជាលោកហ៊ុនសែនអញ្ចឹងទៅដើម្បីជួយរកយុត្តិធម៌ដើម្បីឲ្យអ៊ំនឹងវិលត្រឡប់ទៅកាន់ជីវភាពដើមវិញមានដែលគឺថាចង់ទៅរកថ្នាក់ដឹកនាំរដ្ឋាភិបាលអីណារកហើយគេអត់មានគិតទៅគូរកឲ្យពួកខ្ញុំហ្នឹងពីដឹងតែពីយកពួកខ្ញុំទៅអូកន្លែងដល់10ឆ្នាំច្រើនឆ្នាំពេកទៅខ្ញុំក៏មានការភ្លេចធ្លាំងមួយរាល់ថ្ងៃចង់ស្គួតចុះរាល់ថ្ងៃរស់នៅជាមួយអ្នកណាដែរខ្ញុំដើរទៅនៅគេបន្តិចមកនៅបន្តិចឲ្យជាទៅជ្រោះគេទៅគេលោកគេជួយអាចជួយប្រហើបរកផ្លូវដោះស្រាយណែណោះណាមួយដែលខ្ញុំលងងខ្ញុំចាស់អញ្ចឹងទៅរកក៏អត់បានទៅឃុំទៅស្រុកក៏បង្ងើយទៅណាក៏បង្ងើយដែររដ្ឋាភិបាលណាក៏បង្ងើយអ៊ំយល់យ៉ាងម៉េចដែរចំពោះការធ្វើបង្ងើយកតើរបស់អាជ្ញាធរឲ្យមិនគិតគូរពីជីវភាពក្នុងនាមជាថ្នាក់ដឹកនាំថ្នាក់មូលដ្ឋានត្រូវតែមើលការខុសត្រូវមកលើប្រជាប្រដ្ឋខ្លួនឯងបែរទៅធ្វើជាបង្ងើយកតើអ៊ំយល់យ៉ាងម៉េចចំពោះសកម្មភាពរបស់អាជ្ញាធរកម្មភាពអាជ្ញាធរប្រពុកគេលក់បានលក់កុំដឹងគេឆ្លើយម្ដងតែគេថាគេលក់អស់ហើយដីនឹងកុំជឿអ៊ំនឹងក៏ចេះតែប្រផ្លាញប្រភេទមកនិយាយទេតែខ្ញុំអត់បាននិយាយអញ្ចឹងផងហើយពួកគេហ្នឹងក៏គេទៅងើយទៅតើគេអត់គិតគូរដែរគេខ្ញុំទៅគ្រប់កន្លែងអស់ខ្ញុំបានខ្ញុំក៏ទៅគ្រប់កន្លែងអស់ព្រោះទៅតាណាក៏ឈឹងទៅតាណាឈឹងដាក់ពាក្យទៅកន្លែងលោកហ៊ុនសែនទៅដេកនង2យប់3យប់គេដេញពួកខ្ញុំនឹងចេញមកគេអត់មានយកណែនាំពាក្យនឹងទៅចូលឲ្យលោកហ៊ុនសែនដឹងផងកាលខែកក្កដាអ៊ំមានបានទៅបោះឆ្នោតគេខ្ញុំបានបោះឆ្នោតឲ្យខាងសង្គ្រោះជាតិមិនបានអ៊ំសមាជិកបោះឲ្យសង្គ្រោះជាតិ
ពលសង្គ្រោះជាតិគេនិយាយថាបើសិនជាគេជាប់ឆ្នោតគេនឹងដោះស្រាយដីនឹងឲ្យមនុស្សជាជនវិញចាបានខ្ញុំសង្ឃឹមថាអញ្ចឹងវល់នោះគេជាប់ពាក់ព័ន្ធអត់ដោះស្រាយហើយខ្ញុំដើរខ្ទេចខ្ទួហើយខ្ញុំក៏ផ្លាស់ប្ដូរជាសង្គមថ្មីមកវិញចង់ជំរាបសួរអ៊ំមួយទៀតថាតើអ្នកភូមិដែលមានបញ្ហាជាមួយនឹងក្រុមហ៊ុន TDC KDC ដែលរឹបអូសយកដីទៅហ្នឹងតែគេមានផលពិបាកអីដោយលោកអ៊ំដែរទេឬមួយក៏មានតែផលបាក់តាលោកអ៊ំមួយគេក្មេងជាងខ្ញុំគេផលបាក់ខ្លះទៅក៏គេកាត់បានដូចខ្ញុំចាស់ដែលសង្ឃឹមថាតំណាំញុកណែនក្នុងផ្ទះខ្ញុំបានហ្នឹងហើយរស់នៅហ្នឹងហើយដល់អស់ទៅក៏ខ្ញុំពិបាកជាងគេហើយគេដែលគេនេះហ្នឹងគេអត់ទៅពិបាកដូចខ្ញុំគេពិបាកដូចក្មេងគេអាចស្ទុះនេះស្ទុះនោះដូចខ្ញុំស្ទុះណាបងនេះតែពិបាកដែរពិបាកចាគេពិបាកខ្លួនគេក្មេងគេវ័យក្មេងខ្ញុំពិបាកក្នុងចាស់ហើយកូនទៅអត់បានលុយបោកក្រុមហ៊ុនបោកទៀតចង់ជំរាបសួរលោកអ៊ំមួយទៀតថាចេះថាឥឡូវបញ្ហាមានហើយអត់មានដីមិនតើទៅថ្ងៃខាងមុខអ៊ំសង្ឃឹមលើអីទេលើអ្វីដើម្បីចិញ្ចឹមជីវិតកម្រដល់ថ្ងៃនៅទៅវិញចឹងខ្ញុំទៅខាងមុខហ្នឹងមើលថាមានខ្ញុំបានទឹកបានដីហ្នឹងបានតស៊ូឲ្យកូនបើអត់បានទាំងកូនរស់អីបើខ្ញុំខំដើម្បីកូននៅរស់ហ្នឹងហើយសង្ឃឹមបើគេអត់កាត់ដីឲ្យអត់វិធានាមកជីវិតហ្នឹងណាឥឡូវចុងក្រោយនេះអ៊ំមានអ្វីអំពីវនីវខ្ញុំសូមពេលវនីវឲ្យលោកក្មួយជាអ្នកគណៈដឹកនាំខាងអាជ្ញាធរជាតិឬអីក៏សូមឲ្យគេជួយដោះស្រាយពីរឿងដីនេះឲ្យបានប្រជាជននៅគ្រប់គ្រាន់រស់នៅឲ្យមានសេរីភាពដើម្បីនឹងរុងរឿងដូចគេដូចឯងហើយក៏សូមឲ្យរដ្ឋាភិបាលដូចជាលោកហ៊ុនសែនឲ្យលោកជួយដោះស្រាយនៅលើសង្គ្រោះមនុស្សដែលឲ្យមនុស្សពិបាកយ៉ាងនេះមានចាប់យ៉ាងនេះសូមឲ្យលោកជួយមើលមកក្រោយផងនេះមើលមកកូនចៅផងចង់លោកអ៊ំនៅតែមានសង្ឃឹមលើលោកហ៊ុនសែនទៀតដោយសារលោកអ៊ំបានទៅពឹងពាក់គាត់ទៅច្រើនដងតែអត់ឃើញមានជួយផងអត់មានមែនតែក្រែងនៅលោកនៅមានរដ្ឋអំណាចអាចវល់พวกមិនទាន់បានលេខឆ្នោតនៅលើរែងគឹមសខាអីចឹងមិនទាន់បានចឹងក៏គេមិនហ៊ានបវល់អីឲ្យយ៉ាងនេះក៏អត់ហ្នឹងក៏អត់យើងអត់ហើយអត់ទាំងអស់បាទជាចុងក្រោយនេះតាំងនាមឲ្យស្មាតខុសខ្ញុំសូមថ្លែងអំណរគុណលោកអ៊ំអ៊ុនទុំដែលជាពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីនៅភូមិឡពីងឃុំតាចេះស្រុកកំពង់តឡាចខេត្តកំពង់ឆ្នាំងដែលបញ្ហារបស់អ្នកភូមិឡពីងយើងដឹងថាបានអស់បន្លាយអស់រយៈពេលជាង10ឆ្នាំហើយដែលធ្វើឲ្យជីវភាពរបស់ពួកគាត់នឹងជួបនៅទុក្ខលំបាកយ៉ាងខ្លាំងសម្រាប់ការរស់នៅជាចុងក្រោយនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាលោកអ៊ំបាទសូមអរគុណលោកក្មួយសូមឲ្យក្មួយមានសុខភាពកម្លាំងដើម្បីជួយដឹកនាំរដ្ឋាភិបាលនិងដោះស្រាយដីឲ្យបានប្រជាជននៅដូចដើមវិញសូមអរគុណហើយសូមឲ្យលោកក្មួយចេះតែបម្រើការងារឲ្យបានល្អតទៅមុខកុំឲ្យក្មួយជួបប្រទះតែឧបសគ្គអញ្ចឹងឲ្យស្អាតទៅមុខឲ្យដឹកនាំបានប្រជាជនច្រើនកុះកនៅក្នុងប្រទេសកម្ពុជាយើងទាំងមូលចា៎សូមអរស្បាយវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសន្ធាចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កិច្ចសម្ភាសរបស់លោកពេជ្រសវណ្ណជាមួយនឹងជនពិការមកពីបណ្ដាខេត្តមួយចំនួនដែលបានចូលរួមធ្វើមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី15ខែធ្នូឆ្នាំ2013នេះចាចង់នឹងថាតើកិច្ចសម្ភាសរបស់លោកពេជ្រសវណ្ណជាមួយនឹងជនពិការមកពីបណ្ដាខេត្តមួយចំនួនមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅបាទជំរាបសួរបងប្រុសបាទមានសួរបងមានឈ្មោះអីហើយខ្ញុំដឹងថាបងមកពីខេត្តកញ្ចេះបាទខ្ញុំឈ្មោះជាឌីនៅខេត្តកញ្ចេះបាទថ្ងៃនេះគឺជាថ្ងៃទី15គឺគណៈបកសង្គ្រោះជាតិបានរៀបចំធ្វើមហាបាតកម្មអហិង្សាក្នុងនាមលោកជាពលរដ្ឋខ្មែរម្នាក់ហើយលោកជាជនពិការទៀតលោកមកចូលរួមនឹងដោយគេបង្ខំឬក៏មកដោយទឹកចិត្តបាទមកដោយទឹកចិត្តខ្ញុំមករាល់ពេលវល់វេលាទាំងអស់ឲ្យតែមានបាតកម្មឬក៏បុណ្យធិមនុស្សថ្ងៃ10ធ្នូក៏ដោយខ្ញុំមិនត្រូវមកដែរព្រោះជាសិទ្ធិរបស់ខ្ញុំដែរបាទ
ตาโลกโยอย่างนาได้จมพูดาลัตพอลในการบอชนาระบคณะกรรมการชี้จำการบอชนาตามประกาศทางคณะปะยิจนการไปเชี่ยตัวบาน60 8อาสนะให้หนึ่งคณะปะสังกุลเชี่ยตัวบาน55อาสนะโรงเรียนโลกเชี่ยไปเชี่ยปรอดมรุกนึงตาโลกอาจจะตัวโยบานได้ป่ะบ้านยมมันอาจจะตัวโยบานในพวกการบอชนาดีโกโยบอมันอาจจะรอดสลักนาดาวอาชีพคราเต้คือกอดพลอนหรือก็ลุยสลักนาบางยมจังยมมาเตียนตีสลักนาบางยมบ้านอันนี้มาขังในวันนี้บองเพราะกอดจิจนปิกาให้บองเพราะบ้านอันโจยมาปิกาทีมเรียบชมจังสู้อนุญาตบองเพราะบันเตตาบองเพราะเมานี้โดยซาไว้ได้ก็เมาตามรถยนต์หรือก็เมาตามไว้บักเมาตามรถยนต์แบบตามรถยนต์กลองเมาตามผู้ดำเนินตั้งปีปูนรำไงมุนจังไอ้โลกปิเชธาโลกเมานี้เมียนโกมันมองไว้บักโมโกลมันมองนำไปโดยยุติธรรมในการบอชนอตแล้วก็บอชนอตเมื่อตัวชนิดโดยสลับตัวโดยยืนเจงดิ้งกินเป็นลมตัวเละบ่ยืนจังยมโมนี่นำไปโมปัดตามเตรียมเตี้ยโรสละชอบบอกยมดิ้งยมจิจนดิกาก็เนียนสิบพลังตีเชียดไปบองคนว่าเลยยมจังไอ้โลกปิเชปีชั่วโลกให้หนึ่งโลกรวนในสองไอ้ภูมิบัตยมชั่วชอนเช่นในภูมิปลับคุมกุดงสองประจุมใครสำเร็จระยะเป็นกล้อมเมาเกคณะปฏิครูเชี่ยวบานเรียบจำทัวมหาปฏิกรรมอาหังสาจำนวนใบเลิกรุ่ยหมายอะไรเลิกนี่คณะปฏิครูเชี่ยวบานเรียบจำในติเลียนเจียตปไตยให้ปากกาทางหนึ่งทัวปฏิกรรมชีริงรอสกายขนมเนียมโลกเจียปวรอดมันอย่างนั้นตาโลกโยนดุนนะจ๊ะบ้างยมโยนทางออกมันเต้นมันปฏิกรรมนี้มันไอดอกบานได้ยิงเราแต่ต่อสู้ก็เนี่ยใบโรยุติธรรมตัวบ้างยังยมเจียชนดิกามวยยมจัดโมลึกจัดบองโอนก็เนี่ยก็ดำใบติเจียหัวยืงไอ้ยมก็สลายยุติธรรมลูกอันเซนก็ได้นำไปที่อัตโตลอได้ออกฟรีเชอร์ไอ้เจิงไอ้ก็ใบบำการธรรมชีตยุติธรรมหรือโยได้เรียกไอ้เนี่ยมีน้ำหนักโยได้เจียวรถไอ้ยมจุดิการยันการรัวรัวไงโดยบ้าวิตานีโดยเมียนมีแต่เดิมตั้งใจจำก็เดินนำไปที่เมียนบานพลเวสสำหรับเจียวรถโดยจุนบ้านในเฮตโลกในใครจะเจริญในเวงตาโลกเรียนจำได้ปรำนะใบมาได้ในเปได้คณะปฏิครูเชี่ยวบานเรียบจำทัวมหาปฏิกรรมต้องชีริงรอดง่ายมากบ้านยมยมจังบานจังปูธาเปได้ยืนคือปฏิกรรมรอดง่ายยังเตอายกเนี่ยให้มาอย่างเทียบยมออกจัดเปได้ยมเมาปีใครง่ายจังยมจังเอาเมคณะปฏิครูเชี่ยวทัวรอดง่ายยังดับใบเตียนตีอ่อยบานแล้วเปได้โลกช่วยเมาต้องตาอัญญาท่อดูก็โดยจีรอทาบิบาเมียนบานคอดแข็งโลกได้บัดเปได้ยมเมานั่งเก็บบานกับเรียมปีใบดองได้ค่ะมันเอายมเมาเป็นตายยมแผลคือแต่เป็นท่าเบิกดักจะบ้ายมเตยดักจะกินดักมาได้เก็บเมากับเรียมยมปีใบดองได้ก็เป็นตายยมเตยกินเมาจิตดักหากูไปเตี้ยบางยมเล็กลงบางช่อไปเชี่ยวปรอดได้รู้ในสระพูนบอลลงนั้นเมียนกาช่วยเมาโดยโลกได้บัดอัดเมียนนี่อัดเตยเมียนนะเป็นตายเรื่องเกี้ยยมอัดดังเป็นตายจำปูยมมวยยมเตยกินเมาแล้วเขาดับใบเตียนตีดับใบเอายมเมานี่ดับใบเอาเกมมือคืนยมเอาเกมเมาตามยมเมาถือมหาปฏิกรรมมหันษานี้เมาตามยมตรงแต่เรื่องบอกเกี้ยยมอัดดังบาดใบสนัวสัวเตยบอมโปรได้ในคาเทียมเรียบนึงตาบอมโปรเมานึงตาเมียนอัญญาท่อหรือก็ปลีนก็บาเลยบานคอดแข็งบอกได้ไหมคือมันขัดเคืองยังได้บันคือกันคือมันเศร้าเปื่อยมือยืงคือดังแต่ตึกจัดบอกคือมันโจจัดยืงตอนนี้คือเป็นใจกำเรียมเลยได้พี่ชมเรานี่จังไอโลกบางห้างตึกจัดบอลโลกปราบตือสาเทียนมาเตะเชียนอันตรายเชียนสดับดังลือท่าโลกิจชนติการมรุกก็เมียนตึกจัดเมาทัวโจรวมหนึ่งปฏิกรรมในคณะปฏิครูเชียนได้บ้างยมสมอคุณสมนำโปวางโอนทั้งออกเนี่ยกรมเต้าหน้าสอบให้ยืงเต้าได้รูปนี้เราทั้งออกเนี่ยดำไปก็ไม่ได้ยืงบัดบองต่อติดโดยจะกอดปลาเลยจะดำไม่นาในดำปรีเชอออกลิงเราชูชัยยังสมนำโปตอนอันตรายเชียนเราช่วยติดไม่พ่อเราไปช่วยบัดยมคุณบ้านชุ่มส้มมาประจำที่ใจตองสมนัวมวยในท่าโลกช่วยเมาในตาบานทับการหน้าในบานเมาในบัดกาครูในบัดครูในติ้งตุ้ยอาจมาติ้งใบตุกตัวบานเลยบานอย่างเงี้ยตะเลบองปลอกไว้เนี่ยจังไอบองประจำปีโกจมพอบองให้จังเกาเนี่ยตาบองปลอกเนี่ยเราไปจิตพญาซาดอบองโปนขมายแต่งครองหนึ่งกระซอกไปตามดานปฏิการะบบพิจิตรได้โจรวมทัวมหาปฏิกรรมอาหังซาในบัดยมสมประดามพญาเตอขมายกลายประเทศนั่งขนมประเทศต่างเตยช่วยความโตรในปฏิกรรมอาหังซาได้ทัวในไงที่ดอกประดามหล่อโหดนี้สมบองโอนมิตาช่วยความโตรเขาช่วยเลือกจักจัดดอกพิจิตรขมายต่าง
ខ្ញុំក៏សុំសួរបន្តិចទៀតដែរតើលោកដែលអញ្ជើញមកឲ្យលោកជាជនពិការទៀតតើបានថាវិការណាដែលមកគ្រប់គ្រងលោកដែលមកដល់ទីក្រុងភ្នំពេញនេះបាទមានមិត្តភ័ក្តិរបស់ខ្ញុំដែលគេឃើញខ្ញុំថាខ្ញុំជាមនុស្សម្នាក់ស្នេហាជាតិគេនឹងជួយលុយទិញទួចដើម្បីឲ្យខ្ញុំធ្វើសហួយមកតាមឡានណាម្នាក់ 10000 20000 អញ្ចឹងដែរសរុបទៅបានថាជា 6-70000 ដែរគេឃើញខ្ញុំតស៊ូនឹងប្រទេសជាតិណាបាទសូមថ្លែងអំណរគុណបងប្រុសទាំងពីរដែលបានធ្វើកិច្ចសម្ភារជាមួយនឹងវិទ្យុខ្មែរប៉ុស្តិ៍បាទសូមជម្រាបលាបាទអរគុណបងអរគុណជម្រាបសួរលោកបាទសូមអញ្ជើញមកពីខាងណាដែរបាទខ្ញុំមកពីខេត្តបន្ទាយមានជ័យខ្ញុំមកនេះគឺខ្ញុំមានគោលបំណងថាទីមទាររសិលឹកឆ្នោតបើអត់មានភាពប្រក្រតីក្នុងការបោះឆ្នោតគ្មានយុត្តិធម៌ខ្ញុំមិនអនុញ្ញាតឲ្យលោកហ៊ុនសែននិងអភិវឌ្ឍប្រទេសជាតិឲ្យលោកមកលីតទៅទៀតការអភិវឌ្ឍប្រទេសជាតិឲ្យលោកមកលីរបៀបនេះខ្ញុំអត់ចូលសម្បត្តិគាត់ចូលលោកហ៊ុនសែនឲ្យអភិវឌ្ឍការបោះប្រគល់ព្រមដែរត្រង់បំផ្លិចបំផ្លាញសម្បត្តិធម្មជាតិបំផ្លិចបំផ្លាញសម្បត្តិធម្មជាតិប្រជាពលរដ្ឋអយុត្តិធម៌ពុកឲ្យលួយក្នុងសង្គមសពគ្រប់បាចានេះណាខ្ញុំដេកលេងលួយខ្ញុំសូមឲ្យនិយាយខ្លីៗប៉ុណ្ណឹងបានខ្ញុំដេកលេងលួយដូច្នេះខ្ញុំត្រូវតែទៀមទាររកសិលឹកឆ្នោតយកមកវិញខ្ញុំមិនអនុញ្ញាតឲ្យលោកហ៊ុនសែនដឹកនាំប្រទេសតទៅទៀតបាទតើការធ្វើបាតកម្មអហិង្សានេះចំនួន3លើករួចមកហើយលោកមានបានចូលរួមទេបាទខ្ញុំជារៀងរាល់លើកនេះជាការខ្ញុំតែងតែគ្រប់គ្រងសង្គ្រោះជាតិតាំងពីលោកសំរាំងទីមកពីស្រុកក្រៅថ្ងៃទី19ខែ7រហូតមកដល់សប្តាហ៍នេះខ្ញុំបន្តខាងមកជារៀបដរាបបាទហើយខ្ញុំសូមជម្រាបជូនថាលោកហ៊ុនសែននេះណាគាត់តែងជាលេខការគាត់ច្រើននិយាយថានយោបាយអភិវឌ្ឍជនពិការឯងប្រមូលជនពិការបានមួយចំនួនតិចតែសម្រាប់ខ្ញុំដែលជាជនពិការខ្មែរម្នាក់មិនដែលស្គាល់អំពើរបស់លោកហ៊ុនសែនបានមកគ្រាប់តាំងពីឆ្នាំ1985លោកហ៊ុនសែនឡើងកាន់អំណាចខ្ញុំមិនដែលស្គាល់អំពើរបស់លោកហ៊ុនសែនបានមកគ្រាប់លោកឯងឈប់ធ្វើនយោបាយប្រជាពិធតខ្ញុំអត់ទទួលស្គាល់លោកឯងនយោបាយប្រជាពិធគឺខ្ញុំលែងទទួលស្គាល់សិនជាខ្ញុំដើរប្រមូលជនពិការទូទាំងប្រទេសវិញលោកឯងអាម៉ាស់មកជាទីបំផុតបាទខ្ញុំសូមអនុញ្ញាតសួរលោកមួយសំណួរទៀតថាលោកជាជនពិការហើយអ្វីបានជាលោកមកទីលានប្រជាធិបតេយ្យនេះបានបាទខ្ញុំមកទីលានប្រជាធិបតេយ្យក៏ដោយសារថាសិលឹកឆ្នោតចាញ់ក៏ខ្ញុំមិនគិតឈ្នះក៏ខ្ញុំមិនថាឲ្យតែយុត្តិធម៌ខ្ញុំទទួលស្គាល់តែខ្ញុំឈរទៅលើឆន្ទៈប្រជាពលរដ្ឋលោកចង់បានអីប្រជាពលរដ្ឋលោកចង់បានអីអំពើអយុត្តិធម៌សង្គមពលករចំណាក់ស្រុកជួញដូរស្ត្រីភេទចុះទៅប្រទេសចិនអ្នកណាដែលទទួលខុសត្រូវអ្នកណាមួយដែលទទួលខុសត្រូវពើពុកឲ្យលួយផ្ដាច់ការហិង្សាអយុត្តិធម៌សង្គមជួញដូរមនុស្សយកទៅក្រៅប្រទេសនៅពេលដែលកម្មការនីរងគ្រោះនេះអ្នកណាដែលទទួលខុសត្រូវសួរថាលោកហ៊ុនសែនដែលទទួលខុសត្រូវក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំឈឺចាប់ក្រៃលែងខ្ញុំដីលែងលក់ខ្ញុំមានផលវាសនាអាក្រក់ណាស់ដែលបានកើតមកជាកូនខ្មែរម្នាក់ហើយមានមេដឹកនាំរបៀបនេះគឺខ្ញុំមានផលវាសនាអាក្រក់ណាស់ផ្ទុយពីប្រទេសគេដែលគេស្រឡាញ់ជាតិសាសន៍របស់គេខ្ញុំសពថ្ងៃខ្ញុំមានការសោកស្ដាយជាទីបំផុតដែលខ្ញុំកើតមកជាកូនខ្មែរហើយអស់លោកដែលយកទៅដែលខ្ញុំនិយាយសម្ភាសអស់លោកយកទៅរៀបពាក្យឲ្យលោកហ៊ុនសែនស្ដាប់លេខខ្លាចស្លាប់ដើម្បីជាតិចុងក្រោយនេះខ្ញុំជម្រាបអស់លោកថាជីវិតជូនជាតិធាតុជូនម្ដាយរាងកាយជូនព្រះធម៌អរគុណបាទសូមអរគុណបាទចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីសប្បុរសធម៌ដែលមានជាលំដាប់លំដោយដូចតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីនាទីជួបជាមួយនឹងសប្បុរសជនរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះរួមមានអ្នកស្រីកុលសុខាមរស់នៅទីក្រុងអូតាវ៉ាប្រទេសកាណាដាបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100ម្ចាស់មូលនិធិខ្មែរប៉ុស្តិ៍នៅរដ្ឋ Chicago សហរដ្ឋអាមេរិកបានឧបត្ថម្ភទឹកប្រាក់ចំនួន$200សហរដ្ឋអាមេរិកជូនក្លឹបយុវជនសម្លេងខ្មែរអន្តរជាតិជូនក្រុមនិស្សិតខេមរិន$50ប្រគេនជូនព្រះសង្ឃបុត្របន្ទិញចំនួន$100ជូនលោកអសុខាចំនួន$10ជូនកញ្ញាមូនស៊ីមុនចំនួន$10អ្នកស្រីធីណាច័ន្ទព្រមទាំងគ្រួសារបានឧបត្ថម្ភទឹកប្រាក់ចំនួន$100ក្នុងនោះទឹកប្រាក់$50ឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍និង$50សម្រាប់ទិញម្ហូបអាហារក្នុងមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិបដិជគុណសឿនហាយបានឧបត្ថម្ភមកដល់គណៈបកសង្គ្រោះជាតិចំនួន$60សហរដ្ឋអាមេរិកជូនវិទ្យុខ្មែរប៉ុស្តិ៍ចំនួន$40សហរដ្ឋអាមេរិក
ពីទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីសប្បុរសជនខ្មែរតាមរយៈលោកឯកច័ន្ទហួរបានឧបត្ថម្ភជាថវិកាចំនួន$1000អូស្ត្រាលីក្នុងនោះទឹកប្រាក់ចំនួន$100អូស្ត្រាលីឧបត្ថម្ភទៅដល់វិទ្យុខ្មែរប៉ុស្តិ៍និង$900អូស្ត្រាលីប្រគេនជូនព្រះសង្ឃបុត្របន្ទិញសូមជម្រាបថាចំនួនទឹកប្រាក់$1000អូស្ត្រាលីបានមកពីលោកមង្គលផននិងភរិយាលោកស៊ូសុផានីនិងគ្រួសារលោកពូនស្រេងនិងអ្នកស្រីសុកឡាងលោកចឹកផននិងអ្នកស្រីគឹមលៀងលោកសនថលនិងភរិយាលោកខុនមិចព្រមទាំងកូនចៅលោកអឹងប៊ុនហួរនិងភរិយាលោកស៊ូយៀននិងភរិយាលោកលឹមស្រេងហៅសៃឡានិងភរិយាលោកជីលីណាលោកយាយយ៉នលោកអឹងប៊ុនហុកតាមរយៈលោកឯកច័ន្ទហួរដដែលលោកលឹមសៀនិងអ្នកស្រីវ៉ាន់លីហុងបានឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍សម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាចំនួន$100អូស្ត្រាលីលោកសុកពៅឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$100អូស្ត្រាលីសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាលោកម៉ែនវិបុលឧបត្ថម្ភមកដល់វិទ្យុខ្មែរប៉ុស្តិ៍ចំនួន$50អូស្ត្រាលីសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាលោកសូនីម៉ែនឧបត្ថម្ភវិទ្យុខ្មែរប៉ុស្តិ៍$50អូស្ត្រាលីសម្រាប់ទិញម៉ោងផ្សាយចូលមកកាន់ប្រទេសកម្ពុជាបាទខ្ញុំសវណ្ណរិទ្ធីវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញកម្ពុជាអើយកំបោធម្មជាតិណាភ្នំប្រាំងប្រាសាទស្នាដៃដូនតាកម្ពុជាអើយកំបោធម្មជាតិណាភ្នំប្រាំងប្រាសាទស្នាដៃដូនតាបុព្វបុរសខ្មែរខំថែរក្សាទុកជូនខែមរាក្មេងជុំលន់ក្រោយ30ឆ្នាំកន្លងមកទុកតបអត់លះរៀងចំការស្រែកាំងគោមរីងរយ30ឆ្នាំកន្លងមកទុកតបអត់លះរៀងចំការស្រែកាំងគោមរីងរយផលិតមិនបានជីសាំងឡើងថ្លៃអ្នកដឹកនាំមិនខ្ចីរវល់អើពើកូគីកូកោះប្រក់បែងស្រឡៅជើគ្នាធ្នងភ្នៅនាងមួនឆាំឆាអូគីកោកោះប្រក់បែងស្រឡៅជើគ្នាធ្នងភ្នៅនាងមួនឆាំឆាចាក់ឈើក្រំបេងអង្គពីកម្ពុជាគេពីដូនតារលាយអស់ហើយបងទុនលេតាប់មេសំបោផលត្រីអង្គគ្មានតលអ្វីខ្មែរតែនវេទនីបងទុនលេសាបមេសំបោផលត្រីអង្គគ្មានតលអ្វីខ្មែរតែនវេទនីអូនបែកពីម្ដាយឆ្ងាយពីគ្រួសារកំពុងផ្ដាច់ការពុករួយព្រៃផ្សាយ
មកដាច់បានក្មេងជុំនន់ក្រោយអរគុណខ្មែរអើយប្រកបគ្រប់គ្នាតើរួមបដិបានក្មេងជុំនន់ក្រោយអរគុណខ្មែរអើយប្រកបគ្រប់គ្នាបាក់ต้องគ្រួជាតិដឹកនាំនាវាកម្ពុជារុងរឿងរៀងរហូតកម្ពុជាអើយសម្បូរធម្មជាតិភ្នំប្រាសាទកណាដៃដូនតាកម្ពុជាអើយសម្បូរធម្មជាតិភ្នំប្រាសាទកណាដៃដូនតាបុព្វបុរសខ្មែរធំខែរក្សាទុកជូនខែមរាក្មេងជុំនន់ក្រោយ30ឆ្នាំកន្លងមកទុកតបអត់លះរៀនចំការស្រែកៀងស្គមរីរយ30ឆ្នាំកន្លងមកទុកតបអត់លះរៀនចំការស្រែកៀងស្គមរីរយផលិតមិនបានជីសាំងឡើងថ្លៃអ្នកដឹកនាំមិនជ័យរវល់អើពើអូពីកោកងត្រកវែងស្រឡៅជើបនេះភ្នំភ្នៅនាងនួនឆាំឆាកោគីកោកងត្រកបែកស្រឡៅជើបនេះភ្នំភ្នៅនាងនួនឆាំឆាចាក់ជើក្រំពេអង្គពីកម្ពុជាគេពីដូនតារលាយអស់ហើយបងទុំលេតាបមេសំពោផលត្រីអង្គគ្មានសល់អ្វីខ្មែរតែងវេទនាបងទុំលេតាបមេសំពោផលត្រីអង្គគ្មានសល់អ្វីខ្មែរតែងវេទនាកូនបែកពីម្ដាយឆ្ងាយពីគ្រួសារต้องគុំស្ដាច់កាយពុករួយប្តីស្ដាយតើរួមមកដាច់បានក្មេងជុំដល់ក្រោយអរគុណខ្មែរអើយប្រកបគ្រប់គ្នាតើរួមមកដាច់បានក្មេងជុំដល់ក្រោយអរគុណខ្មែរអើយក្រោយគ្រប់គ្នាបាក់ផងគ្រួជាតិដឹកនាំ
អស់លោកអ្នកនាងកញ្ញាជាទីមេត្រីការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងកញ្ញាបានប្រកបដោយសិរីសួស្តីនិងសុភមង្គលគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មី